នឹងអញ្ចឹងនៅក្នុងថ្ងៃនេះគឺថ្ងៃពីកើតខែអាសាឍឆ្នាំរោងចក្រពុរសករាជ2568ត្រូវថ្ងៃទី7ខែកក្កដាឆ្នាំ2024ក្នុងការសិក្សាមេរៀនព្រះអភិធម្មបរិច្ឆេទទី2ដែលយើងរៀនមកដល់មានះចេតសិកក្នុងបសូតតាមជាប់ជាមួយនឹងមេរៀនរបស់យើងហ្នឹងក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីតួមេនះហើយនឹងមាយាដែលលោកចាស់ក៏បានសួរយកម្សិលមិញដែរព្រះសម្មាសម្ពុទ្ធសម្ដែងពីមាយាហ្នឹងយោមក៏ស្គាល់ហើយពាក្យមាយាគឺជាការប្រព្រឹត្តទៅដោយបោកបញ្ឆោតដែលព្រះអង្គសម្ដែងថាបុគ្គលខ្លះក្នុងលោកនេះប្រព្រឹត្តទុច្ចរិតដោយកាយដោយវាចាដោយចិត្តតាំងទុកនៅសេចក្តីប្រាថ្នាដោយលិមួកណាព្រោះហេតុនៃការបិទបាំងទុច្ចរិតនោះគឺប្រាថ្នាថាសូមកុំឲ្យជនដទៃដឹងថាខ្លួនឯងណាពោលវាចាឬក៏ធ្វើសកម្មភាពដោយកាយហ្នឹងហើយសូមកុំឲ្យគេដឹងរឿងរបស់ឯងហ្នឹងហើយភាពនៃមាយាការនិយាយលើសការបោកបញ្ឆោតការបោកប្រាស់ការលាក់គំនួចការលួចគំនិតការលាក់បំពុតការលាក់ទោសខ្លួនបិទបាំងដោយមារយាទគឺបិទបាំងចិត្តស្និទ្ធអំពីអំពើមិនរាក់អំពើប្រកាសការបិទបាំងទោសដោយស្រួលកិរិយាអាក្រក់ណាមានសភាពបែបនេះនេះឈ្មោះថាមាយានឹងបានសម្ដែងអញ្ចឹងនៅក្នុងបិដក64ហ្នឹងដូច្នេះនៅក្នុងមាយាហ្នឹងគឺជាការបោកបញ្ឆោតជាការលាក់គំនិតឬក៏លាក់នៅកាយកម្មវាចីកម្មមនោកម្មដែលជាទុច្ចរិតរបស់ខ្លួនដែលបានធ្វើហើយគឺថាប្រាថ្នាក្នុងចិត្តថាសូមកុំឲ្យគេដឹងណារឿងដែលមិនល្អហ្នឹងមិនចង់ឲ្យគេដឹងរឿងមិនល្អរបស់ខ្លួនឬក៏ដោយការបោកបញ្ឆោតណាមួយធ្វើដោយសភាពបិទបាំងបោកបញ្ឆោតគេឲ្យគេទុកចិត្តណាឃើញថាខ្លួនឯងហ្នឹងមនុស្សល្អអីចឹងទៅអាហ្នឹងក៏ពួកមាយាដែរខ្មែរថាមាយាដកខ្ញីណាមានទាំងស្ត្រីមានទាំងបុរសហើយនៅក្នុងចំណុចតទៀតដែលយើងលើកពីមានះហ្នឹងមានះដោយចំណែក1 2 3 4 5បាន5ចំណុចសាមញ្ញឥឡូវនេះយើងចូលមាយាបន្តទៀតអូមែនមាយាមានះគេជាប់ពាក្យមាយាមានះដោយចំណែក6ណាបុគ្គលញ៉ាំងមានះឲ្យកើតព្រោះការបរិបូរដោយចក្ខុមានន័យថាបុគ្គលនោះគឺមានភ្នែកល្អចក្ខុហ្នឹងគឺភ្នែកហ្នឹងឯងចក្ខុប្រសាទហ្នឹងណាជាងមានភ្នែកល្អក៏អួតអាងយ៉ាងមានអ្នកធ្វើការប្រៀបធៀបខ្លួនជាមួយនឹងអ្នកដទៃដែលឃើញថាខ្លួនឯងហ្នឹងមានភ្នែកល្អណាជាងកាលទៅអត់ពាក់វ៉ែនតាអីហ្នឹងគេសួរមិនដែរណាបងដូចអត់ឃើញពាក់វ៉ែនតាវ៉ែនអីក្មេងៗឡើយគេពាក់ច្រើនហើយមិនបងអត់ពាក់វ៉ែនតាវ៉ែនអីអាយុ50 60អី
ទៅភ្នែកខ្ញុំល្អណាស់ក្មេងក្មេងម៉ៃក្រោយមិនដូចខ្ញុំជក់ភ័យសាមួយពាក់វ៉ែនតាអស់ភ្នែកខ្ញុំល្អណាស់ដើម្បីបកកំដៅបកដែរហ្នឹងហើយមើលឆ្វាច់ឆ្វាច់ដូចក្មេងអញ្ចឹងណាបើកឡានបើកអីនឹងបាច់ប្រើវ៉ែនតាភ្នែកខ្ញុំល្អណាស់ណាគឺចង់បញ្ជាក់ថាខ្លួនឯងហ្នឹងមានភ្នែកល្អហ្នឹងអត់ដែលឈឺអត់ស្វាំងភ្នែកនៅល្អហ្នឹងហើយក៏ពោលទៅកាន់អ្នកដទៃក្មេងជំនាន់ក្រោយអីអីហ្នឹងខូចភ្នែកខូចអីខ្ញុំចំណាស់ហ្នឹងហើយនៅតែភ្នែកល្អអីចឹងទៅឲ្យបានគេទៅសារគេអីទៀតកាន់តែចូលថែមកាត់មានអ្នកព្រោះភ្នែកល្អហ្នឹងហើយអូឥឡូវហ្នឹងវាអញ្ចឹងមែននឹងឯងវាថ្មធ្លាប់ជួបអញ្ចឹងពាក់វ៉ែនតាហ្នឹងថ្មហ្នឹងក៏ពាក់100លេខ100ជាង130ពាក់តាំងពីក្បែរ100ពាក់យូរឡើង130វាកាន់តែមិនយកទៅមិនយកទៅអញ្ចឹងដោយសារបនអត់ល្អមកអញ្ចឹងទៅហើយនឹងការប្រយ័ត្នប្រយែងក្នុងបច្ចុប្បន្នរបស់យើងហ្នឹងវាមិនសូវមានអញ្ចឹងវារួមផ្សំគ្នាបងអញ្ចឹងភ្នែកល្អក៏ជាអំណួតដែរតាមពិតភ្នែកនឹងកើតអំពីកម្មហើយតែកម្មជារូបមានលក្ខណៈភ្នែកល្អដូចព្រះសម្មាសម្ពុទ្ធអីអញ្ចឹងភ្នែកបបអង្គអាចមើលធ្លុះនៅជុំវិញមកយោជដាក់វត្ថុកំបាំងយ៉ាងណាក៏បងអាចមើលបានហ្នឹងហើយมันចាំអាចប្រើទិបចក្ខុទេមកយោជដល់ជុំវិញហ្នឹងហើយរហ័សហើយរហួនភ្នែកនឹងគឺលោកហើយកែវភ្នែកនឹងដូចជាភ្នែកម្រឹតនឹងភ្នែកដែលស្អាតដូចភ្នែកម្រឹតគេញោមពួកសត្វពពែពួកក្តាន់ពួកឆ្លុះពួកខ្លាពួកតោហើយនឹងភ្នែកពួកគាត់ល្អល្អហ្នឹងហើយហើយតិចបើគាត់ក៏វៃដែរឬទៅសម្រាប់ជើងឬក៏ភ្នែករបស់គាត់នឹងក្រឡេកទៅឆាប់ដឹងរឿងហ្នឹងហើយនឹងភ្នែកព្រះអង្គនឹងលើកលើកថាដូចជាភ្នែកម្រឹតពណ៌ថ្លាល្អហ្នឹងនឹងក៏អួតទៅតាមភ្នែកអញ្ចឹងទៅបុគ្គលខ្លះយ៉ាងមានអ្នកឲ្យកើតព្រោះការបរិបូរដោយតិចសោតៈហ្នឹងអ្នកខ្លះមានតិចស្អាតគេទៅសោតិចដូចព្រះណោះហ្នឹងអ្នកខ្លះតិចវែងវែងអញ្ចឹងហើយគេទៅសោតិចមិនស្អាតទេដូចតិចអជ្រូកហ្នឹងខឹងគេទៅអត់អីអួតទេពេលតិចស្អាតហ្នឹងអួតប្រាប់គេទៅបានគេទៅសារទៀតក៏កើតមានអ្នកតាមហ្នឹងទៅដោយមានអ្នកដែរហើយឃានអ្នកដូចច្រមុះអូច្រមុះជ្រួចស្រួចដូចបរាំងអញ្ចឹងណាខ្មែរយើងតែងតែប្រៀបមួយបរាំងវាដើមមកហ្នឹងអាត្មាពីក្មេងពីក្មេងហ្នឹងហ្នឹងឯងតែងតែប្រៀបច្រមុះដូចច្រមុះបរាំងចង់បានកូនច្រមុះស្រួចស្រួចហ្មិចបើយើងពូជខ្មែងកទៅរស់ដោយប្រាំងហ្មិចហ្នឹងហើយអញ្ចឹងច្រមុះហ្នឹងគឺក៏ជាផ្នែកមួយដែលអាចលើកដំកើងខ្លួនព្រោះច្រមុះស្អាតស្រួចហ្នឹងហើយខ្លះមិនស្រួចទេគេទៅកាត់តអីបន្ថែមតឆ្អឹងតអីទៀតទៅស្អាតហើយក៏មកប្រាប់គេហ្មិចដែរច្រមុះខ្ញុំតពីតហើយហ្នឹងវាហ្មិចដែរស្អាតអត់អូស្អាតដែរនឹងកែខុសតម្រង់ពុកម្ដាយបង្កើតមកពេលពុកម្ដាយមកមិនចេះដល់កូនមកមិនចោះមើលទៅមានកាត់ឪពុកម្ដាយ
កាត់ទៅបរាំងនោះទៅវិញណាហ្នឹងក៏ប្រៀបធៀបទៅហើយទី4ដោយជីវហាគឺដាតហ្នឹងណាមានដាតល្អណាដឹងរស់នឹងអត់មានការលំបាកអីទេដាតហ្នឹងណាស្អាតល្អទម្រង់ដាតហើយដោយកាយគឺដោយយកកាយប្រសាទហ្នឹងក៏ល្អរូបរាងសមទ្រង់មើលទៅហ្នឹងគឺថាស្អាតចឹងទៅរូបកាយហ្នឹងហើយដោយចិត្តហ្នឹងតទៅនឹងការបរិបូរដោយចិត្តនេះគឺសំដៅយកចិត្តគំនិតអាចនឹងល្អអាចនឹងមិនល្អក៏ធ្វើការប្រៀបធៀបគេដែរហ្នឹងអានឹងពាក់ព័ន្ធនឹងគំនិតរបស់យើងអញ្ចឹងទៅមានការឆ្លៀសវៃក្នុងការគិតអញ្ចឹងគេទៅសាវបកាយគិតគិតលេខលឿនគិតរហ័សនឹងបកាយគិតអញ្ចឹងគេទៅសាវមកក៏លើកខ្លួនឯងអញ្ចឹងទៅបកាយចាំអានឹងក៏ចូលក្នុងពួកចិត្តទាំងអស់ហ្នឹងកាយចាំបកាយគិតឆ្លាតឆ្លៀសនឹងក៏ជាគំនិតទៅតាមផ្លូវចិត្តនឹងបកាយគិតគណិតវិទ្យាប្រាប់មកគិតប្រមាណក៏ខ្ញុំគិតចេញណាហ្នឹងហើយប្រទេសលើពិភពលោកប្រាប់សួរអត្តនាក៏ខ្ញុំដឹងណាហ្នឹងគឺជាគំនិតដែលយើងគិតថាខ្លួនឯងហ្នឹងស្អីក៏ដឹងឆ្លាតដាក់អីក៏ចាំលៀសវៃអាហ្នឹងក៏ជាអំនួតហ្នឹងគឺមានអ្នកដោយចំណែក6មានអ្នកដោយចំណែក7គឺប្រកាន់ដោយការក្រអឺតក្រអោងនឹងមួយទៅនឹងក៏មានដូចផ្នែកមុនដែរដូចនៃចំណែកទី1ណាហើយទី2មើលងាយគេនឹងតែម្ដងហ្នឹងអញ្ចឹងខ្លួនឯងក្រអឺតយើងខ្មែរយើងក្រអឺតក្រទមហ្នឹងស្មើគ្នាហើយនឹងមើលងាយគេអញ្ចឹងអ្នកដែលមើលងាយអ្នកដទៃគឺមានអ្នកក្នុងឯងគេមិនដល់ខ្លួនខ្លួនមិនដល់គេទាំងអស់ហ្នឹងសត្វតែពួកមានអ្នកហើយអញ្ចឹងមកខ្ញុំមើលថាអង្គធម៌ថាមើលងាយគេអីគេគឺមានអ្នកក្នុងឯងចិត្តមើលងាយហ្នឹងមកពីប្រៀបធៀបខ្លួនថាខ្លួនឯងខាន់បើជាងគេទី3ប្រកាន់ថាអញប្រសើរជាងណាយើងដាក់គេទៀតក៏បានបាច់ដាក់ក៏បានប្រសើរជាងគឺប្រៀបថាខ្លួនឯងនឹងប្រសើរជាងអ្នកដទៃទៅទី4គឺប្រកាន់ថោកទាបហ្នឹងប្រកាន់ថាខ្លួនឯងអន់នឹងឯងទាំងក្នុងបាលីលោកខ្លះលោកប្រែយកមកប្រែជាខ្មែរខ្លះថាថោកទាបខ្លះថាអន់អញ្ចឹងទៅពាក្យហ្នឹងដូចគ្នាទេណាញាតិញោមវិញញោមកាន់យកថាថោកទាបដូចពិបាកស្ដាប់យកពាក្យអន់ជាងគេទៅក៏បានទី4ទី5ប្រកាន់ថាមានគុណវិសេសក្នុងខ្លួនអាហ្នឹងក៏មានបុគ្គលខ្លះគាត់បានគុណធម៌ដោយសីលដោយសមាធិដោយឈានអីចឹងទៅក៏អាចប្រົບនៅអ្វីដែលខ្លួនមានហ្នឹងទៅអួតប្រាប់គេជាងខ្លួនឯងធ្លាប់មានក៏មកព្រះអរិយហ្មងលោកមិនទៅអួតអីទេប៉ុន្តែសម្រាប់បុត្រជននេះឯងដែលធ្លាប់មានធ្លាប់បានគុណធម៌សីលសមាធិឬក៏ផ្នែកទុដងឬគុណអីចឹងដែលខ្លួនឯងបានប្រព្រឹត្តយ៉ាងណាយ៉ាងណាហ្នឹងក៏ចង់បង្ហាញរឿងហ្នឹងទៅប្រាប់គេពីគុណវិសេសពីគុណធម៌ដែលខ្លួនមាននោះអានឹងក៏ដោយមានអ្នកដែរហើយប្រកាន់ថាអញមានខណ្ឌគ្រប់គ្រាន់នេះមាន
ខន្ធហ្នឹងសំដៅយករូបរាងកាយហ្នឹងហើយនឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណរូបនឹងគ្រប់គ្រាន់វេទនាសញ្ញាសង្ខារវិញ្ញាណអវយវៈរាងកាយហ្នឹងគឺគ្រប់បរិបូរទាំងអស់ហ្នឹងហើយអត់មានខ្វះខាតជាមនុស្សសមទ្រង់ល្អអត់មានខ្វាក់ខ្វិនពិគលថ្លង់អីអត់ទេហើយទី7ប្រកាន់ខុសតែម្ដងប្រកាន់ហ្នឹងប្រកាន់ដោយមានអ្នកមួយប្រកាន់ខុសដោយទិដ្ឋិអានឹងរឿងមួយទៀតតែនេះគឺមានអ្នកទៅតែឯងហ្នឹងហើយដោយមិនព្រមស្ដាប់នរណាគេថាមនុស្សទៅចេះខ្មែរយើងឯងចេះកូននៅសក្បាលរឹងឯហ្នឹងហ្នឹងហើយទៅចេះអត់ព្រមស្ដាប់នរណាទេហើយជាពិសេសណាកើតជាមួយមនុស្សចាស់ណាមនុស្សចាស់កូនមិនស្ដាប់ថាកូនក្បាលរឹងណាវាមិនស្ដាប់អញប៉ុន្តែដល់តែពេលកូនល្អកូនចេះដឹងឬថាតែចេះធម៌ចឹងឥឡូវសាក់ទៅប្រាប់ម៉ែណាកូនឃើញថាវាមិនត្រឹមត្រូវម៉ែតម៉ែមច្ឆាទិដ្ឋិឬក៏មិនថាមច្ឆាទិដ្ឋិធ្ងន់ធ្ងរក៏គាត់យល់ខុសអីផ្សេងផ្សេងរឿងបុណ្យរឿងទានអីចឹងទៅគាត់ជឿអីផ្ដេសផ្ដាសអីចឹងសាក់កូនទៅនិយាយឡប់មើលហ្នឹងហើយម៉ែនឹងត្រូវណាម៉ែខ្ញុំរៀនពីគ្រូមកខ្ញុំស្ដាប់ធម៌មកហ្នឹងហើយដាក់មកវិញឡើយមិនចេះតែឯងហ៎ហើយស្ដាប់ធម៌ម៉ានហ្នឹងអញចេះធ្វើបន់តាំងពីកូនឯងដល់កើតហ្នឹងហើយអញ្ចឹងបកមកវិញអញ្ចឹងទៅម៉ាក៏ធ្លាប់និយាយមួយយាយអាត្មាហ្នឹងពួកគាត់ចេះធ្វើបន់តាំងពីអាត្មាដល់កើតម៉ែហ្នឹងឯងធំដឹងក្តីមកឃើញគាត់ចេះដាក់បាតលោក៏ទៅវត្តថ្ងៃសិលហ្នឹងទៅរហូតយកបាយមិស្រៈទៅវត្តដល់ពេលបានបួសរៀនមកទៅពយល់គាត់ឃើញចំណុចខ្លះដែលគាត់មិនទាន់យល់ត្រូវមិនទាន់មានសមាធិល្អហ្នឹងប្រាប់គាត់គាត់អត់ស្ដាប់ហ្នឹងពីដំបូងមកដល់ក្រោយមកទៀតបានមិនសមសមត្ថភាពចេះដឹងច្រើនអីចឹងទៅក៏គាត់ចាប់ផ្ដើមព្រមស្ដាប់តិចម្ដងតិចម្ដងវិញញោមវិញអត់ទេមកតម្រាំតែស្ដាប់នឹងចំណាយពេលច្រើនឆ្នាំដែរ6 7ឆ្នាំដែរហ្នឹងហើយអញ្ចឹងទាំងអស់ហ្នឹងហ្នឹងហើយប្រាប់គាត់ដេចដឹងថាគាត់ហ្នឹងខុសតែគាត់មានអ្នកម្យ៉ាងគាត់គិតថាអាត្មាជាកូនរបស់គាត់ក្មេងជាងគាត់អីជាដើមតែនឹងសម្រាប់អាត្មាជាអ្នកបួសផងណាក៏នៅតែពិបាកនិយាយដែរតម្រាំញាតិញោមមានស័ក្តិស្មើគ្នាជាកុហកដូចគ្នាណាទោះបីយ៉ាងណាក៏នៅតែគិតតែកូនយើងទោះបីយើងនិយាយល្អមិនក៏មិនងាយព្រមស្ដាប់ធ្វើម៉េចឲ្យព្រមស្ដាប់ដូចញាតិញោមខ្លះថាធ្វើម៉េចកណាយល់ធម៌គិតតែគាត់ខុសធ្វើម៉េចនិយាយឲ្យពុកម្ដាយគាត់ស្ដាប់កណាលោកម្ចាស់មកថាវាមិនងាយទេសម្បីពពុតត្រាស់ដឹងដំបងក៏ពួកញាតិមើងងាយដែរមិនស្ដាប់ទេនឹងជាសក្តីប្រកាន់ជាមានអ្នកកន្លែងហ្នឹងចំតួឯមានអ្នកហើយរឿងយល់ខុសជារឿងមួយហើយបើរឿងដែលមិនព្រមស្ដាប់គេនេះគឺសត្វតែមានអ្នកហ្មងអត់ព្រមស្ដាប់កូនអត់ព្រមស្ដាប់ប្តីអត់ហើយរឿងចំនួនមួយចំនួនក៏មានពាក់ព័ន្ធនឹងមានអ្នកដែរប្តីប្រពន្ធមួយចំនួននៅឆ្លោះគ្នាហ្នឹងក៏ដោយសារមានអ្នកដែរប្រកាន់ត្រូវរៀងខ្លួនហ្នឹងរឿងខ្លះខ្លួនឯងត្រូវហើយតែប្រពន្ធព្រមស្ដាប់ពេលខ្លះយើងគិតថាអញត្រូវយកចំនួនឆ្លោះព្រមៀននេះនឹងតែពេលខ្លះក៏មកទៅព្រមនៅស្ងៀមទៅធ្វើចាញ់ទៅ
ទម្លាក់មានអ្នកទៅវាសុខតែទោះបីជាយើងត្រូវនឹងក៏ដោយព្រោះយើងយកអំណះអំណាងតែយើងត្រូវនឹងគាត់ព្រមស្ដាប់អញ្ចឹងមានតែដាក់មានអ្នកនឹងចុះទៅវាមិនសូវមានរឿងហ្នឹងហើយហើយអាត្មាក៏ជួបរឿងក្នុងជីវិតដែរពេលខ្លះតែយកមានអ្នកទៅដាក់ហើយជាមួយនឹងបុគ្គលដែលមានអ្នកដែរដាក់ទៅប្រឆាំងគ្នាមកឆ្លោះគ្នាពេញហ្នឹងអញ្ចឹងមានពេលខ្លះទោះបីជាយើងត្រូវក៏ដោយតែបើគេមិនស្ដាប់ហេតុផលយើងបាច់យករឿងនឹងទៅអាងឯងនិយាយមិនក៏បានដែរមានតែព្រមដាក់ខ្លួនថារៀងរៀងខ្លួនតែគេយល់មិនរឿងរបស់គេយើងធ្វើមិនរឿងរបស់យើងឲ្យតែយើងដឹងថាខ្លួនឯងត្រូវមិនបាច់យកត្រូវនឹងទៅអួតប្រាប់គេថាខ្លួនឯងមិនខុសឯងព្រោះត្រូវវាសភាវៈល្អនៅតែល្អអញ្ចឹងមិនបាច់ទៅប្រាប់គេថាល្អបែបនេះបែបនោះគេមើលមិនឃើញជារឿងរបស់គេដូចយើងបើយកឪពុកម្ដាយយើងគិតថាត្រូវតែគាត់ជាមនុស្សចាស់មិនងាយញាតិញោមមិនងាយស្ដាប់នរណាហើយម្យ៉ាងទៀតផ្នត់គំនិតផ្សេងផ្សេងនឹងមកវប្បធម៌មកចាក់ស្រេះនៅក្នុងចិត្តរបស់គាត់ផងហ្នឹងហើយជំនឿរបស់គាត់ពីមុនមកផងហើយយើងវ័យក្មេងផងអញ្ចឹងមិនងាយនិយាយតែម្ដងអញ្ចឹងវិធីដែលអាត្មាធ្វើនិយាយខ្លួនឯងមិនបានរកវិធីទិញវិទ្យុដាក់ memory បយលរហធណាដែលល្អល្អប្រាប់ឲ្យគាត់បើកស្ដាប់ទៅណែចាក់ស្ដាប់អីអីខ្លះចឹងទៅហ្នឹងហើយរកបាយអញ្ចឹងវិញហើយក្រោយមកគាត់បានដើមទុនស្ដាប់មកយល់ខ្លះមិនយល់ខ្លះអីរឿយរឿយមកវាមានគេថាគាត់កែប្រែបានខ្លះហើយយើងបញ្ចូលថែមថែមទៀតទៅយាយយូគាត់គង់នឹងស្ដាប់ខ្លួនយើងជាកូនអាចនឹងគាត់មិនស្ដាប់តែអ្នកដទៃជាប្រសងឬក៏អ្នកដទៃអាចនឹងគាត់ស្ដាប់ហើយដល់ពេលស្ដាប់ទៅចិត្តវាទន់ខ្លះចាប់ដើមយល់ខ្លះយើងបញ្ចូលហេតុផលទៅគាត់មានកំណត់ខ្លះក្នុងការនិយាយហើយយើងទៅងាយណាយើងជួបគាត់ម្ដងហើយទៅនិយាយប្រាប់គាត់ម៉ាក់អញ្ចេះប៉ាអញ្ចេះវិញអញ្ចេះវិញចុះមិនងាយស្ដាប់លុះត្រាតែយើងមានឥទ្ធិពលក្នុងគ្រួសារហ្នឹងហើយមានឥទ្ធិពលខ្លាំងណាស់បាននិយាយគាត់ស្ដាប់ដូច្នេះកន្លែងហ្នឹងចង់បញ្ជាក់ថាកើតឡើងទៅលើឪពុកម្ដាយជួនកាលដឹងតែខ្លួនខុសហើយក៏មិនព្រមថាខ្លួនខុសទៀតក៏មានដែរនេះជាឪពុកម្ដាយមិនងាយទេអញ្ចឹងមានតែអាចរកឧបាយពេលកម្មវិធីអញ្ចឹងទៅមុនលោកប្រាប់ម្ដាយឲ្យគាត់ស្ដាប់អីអញ្ចឹងទៅនឹងជួនកាលអាចនឹងកែប្រែដែរតែរមើលលោកដែរសំរុំដែរណាជួនកាលហើយនិយាយជ្រុលលើសដើមកំពុងមានអ្នកខ្លះផងនិយាយជ្រុលប៉ះចំមកកន្លែងប្រកាន់ហ្នឹងហ្នឹងហើយលែងចង់ធ្វើបន់ធ្វើទានទៅទៀតក៏មានដែរអញ្ចឹងហើយវាពិបាកដែរព្រោះក្នុងគំនិតដែលមានការយល់ខុសបនិស័យតនគ្រប់ហ្នឹងហើយហ្នឹងគឺតកតងហ្នឹងមានអ្នកហ្នឹងអញ្ចឹងវាមានទាំងសងខាងមិនមែនមានតែកូនទៅលើម្ដាយម្ដាយមកលើកូនក៏មានកូនដែរមិនស្ដាប់ឪពុកម្ដាយហ្នឹងហើយរឿងដែលមិនស្ដាប់មិនសិតតែមានទេថ្មចង់បញ្ជាក់មិនសិតថាអ្វីដែលគាត់និយាយសិតតែត្រូវពេលខ្លះគាត់និយាយក៏ខុសដែរហ្នឹងប៉ុន្តែមិនចាំបាច់តតបតឲ្យគាត់ដឹងថាបើខុសហើយចោលទៅតែប៉ុណ្ណឹងហ្នឹងហើយមិនមិនស្ដាប់ហ្នឹងសិតតែមានទេពពាក្យខ្លះវាខុសអញ្ចឹងយើងទៅធ្វើតាមម៉េចអ៊ំបានថាញាតិញោមគាត់តែងទៅណាទៅណីដូចទៅអត្រាឬក៏សក្កិមនីចិត្តដែរងមុនឬក៏ពីមុនពីមុនអីចឹងដែលឃើញមកញាតិញោមខ្លះ
ទៅវត្តឲ្យទៅឃើញទឹកមុនទឹកអីច្រកដាក់ដបឲ្យកូនផឹកហើយទឹកនឹងដឹងទឹកមកពីណាសិតទឹកក៏ក្រិចបាញ់ទឹកអប់ផងដាក់ផ្កាយផងយកទៅចាយកូនផឹកឲ្យកូនហ្នឹងមិនផឹកឯងដូចក្រិចដូចអីកូនបខំបានផឹកគាត់រាល់រឿងពួកគាត់គិតថាមង្គលស្រីសួស្តីនៅលើទឹកហ្នឹងអីចឹងរឿងខ្លះវាមិនត្រូវយើងអាចប្រកែកបានតែយើងប្រកែកគាត់ថាកូននឹងក្បាលរឹងតែតាមពិតរឿងនឹងវាអត់ត្រូវទៅបខំឲ្យគ្នាធ្វើមិនអញ្ចឹងពេលខ្លះมันប្រកាសថាក្បាលរឹងឯងមានដែរដូចថាយើងអត់មានហេតុផលក្នុងការប្រាំណែនាំគាត់ហ្នឹងឯងឲ្យក្មេងៗឥឡូវប្រកែឆ្លាតឆ្លាតនេះនឹងបន្តទៀតមានអ្នកដល់ចំណែក8មានអ្នកដល់ចំណែក8នេះគឺតកតឹងនឹងលោកធម៌នឹងតែម្ដងមានអ្នកដល់ចំណែក4លោកលើកតែចំណែកអួតទៅលើចំណែកដែលមានល្អល្អមានលាភមានយសទសានិងសេចក្ដីសុខឥឡូវនេះលោកលើកថាអត់ទេមិនមែនមានតែប៉ុណ្្នឹងឯងមានទាំង8នឹងតែម្ដងណាបុគ្គលញ៉ាងមានអ្នកឲ្យកើតព្រោះលាភប៉ុណ្្នឹងបានពយល់ពីម្សិលមិញហើយណាមានបានអីអួតអាងដោយសារការមានបានរបស់យើងបុគ្គលញ៉ាំងមានអ្នកណាបន្តែរឿងនេះមានពាក្យបញ្ចូលពីខាងមុខរៀងផ្លែកពីមុនបុគ្គលហ្នឹងញ៉ាំងមានអ្នកញ៉ាំងការប្រកាន់ប្រកាន់ហ្នឹងជាពាក្យប្រែមកពីពាក្យមានអ្នកហ្នឹងណាប្រកាន់ថោកទាបព្រោះមិនបានព្រោះមិនមានលៀបបន្តែមានពាក្យថាថោកទាបឬក៏ស្មើនឹងពាក្យថាអន់ជាងគេណាអន់ជាងគេព្រោះការมันមានលៀបឥឡូវនេះចង់សាកមើលញាតិញោមម្នាក់មានអ្នកយល់កន្លែងហ្នឹងឯងហេតុអីយ៉ាងមានអ្នកព្រោះការมันមានលៀបកាត់មានអ្នកដែរអានេះបើយើងនិយាយបច្ចុប្បន្នមានអ្នករស់ស៊ីខាតពីមុនបានសបោរស់ស៊ីបានឥឡូវហ្នឹងចាំពេលជួបសេដ្ឋកិច្ចមានបញ្ហារស់ស៊ីខាតដែរហើយមានអ្នកមិនកើតមានអ្នកមិនខាតសោះមានញោមណាក្លាហាននិយាយជួយបយលលើកដែរណាយាយអូខេសិនចេញកណាសូមថ្វាយបង្គំព្រះអង្គកន្លែងនេះកណាយល់ថាមនុស្សនឹងដល់ពេលឃើញគេអស់ស៊ីមានបានដល់ពេលខ្លួនឯងអត់មានបានអញ្ចឹងនឹងឃើញថាអើកុំទៅចិត្តគេអីណាគេមានណាអញឥឡូវនឹងអញខ្វល់អញរស់ស៊ីអត់បានទេអញថោកធៀបជាងគេអញអន់ជាងគេឆ្ងាយអញ្ចឹងកុំទៅក្បែរគេអីណាហើយមិនធ្លាប់តាក់ទងមួយគេក៏មិនសូវមានការប្រស្រ័យតាក់ទងមួយគេអញ្ចឹងចេះតែកិច្ចគេអញ្ចឹងទៅពង្ងើយអញ្ចឹងព្រះអង្គថ្វាយបង្គំលាបាទសាធុនឹងតាតែម្នាក់ក៏បានណាចាំក្រោមទៀតចាំហៅម្នាក់ទៀតអញ្ចឹងកន្លែងនេះណាញោមលើកត្រូវហើយញ៉ាំងមានអ្នកឲ្យកើតព្រោះណាมันមានលៀបអានេះប្រកាន់ថាខ្លួនឯងអន់ជាងគេនោះព្រោះរស់ស៊ីលែងសូវមានលែងធ្វើបានហ្នឹងពីមុនទៅណាទៅណីគឺហ៊ានដើរចិត្តគេអ្នកមានអ្នកធំអ្នកអីដើរសិតមួយអុកញ៉ាលោកជំទាវអីចឹងទៅដល់ពេលក្រោយមកធ្លាក់ខ្លួនលែងសូវរស់ស៊ីបានដល់ពេលចឹងខាតហ្នឹងហើយឡានក៏ជិះលែងសូវទំនើបដូចគេខ្សែកក៏វិលពេជ្រមាសប្រាក់ហ្នឹងក៏ពាក់មិនសូវបានថ្លៃដូចគេដូចមុនណោះ
ចូលរួមមង្គលការអីហ្នឹងក៏កិច្ចកិច្ចមកពីគេដែលគេថាអញអន់ជាងគេក្នុងចំណោមពីមុនហ្នឹងឯងវាអស្ចារ្យឥឡូវហ្នឹងវាសេដ្ឋីធ្លាក់ខ្លួន អុកញ៉ាធ្លាក់ខ្លួនឬក៏អ្នកមានធ្លាក់ខ្លួនអញ្ចឹងទៅអញ្ចឹងក៏នឹងអត់គេថាអញអន់ជាងគេកំនៅក្បែរគេរួមតុកក៏កំនៅទៅញ៉ាំតុកជាមួយគេសាមញ្ញដូចគេទៅកុំទៅទៅមកគេយំទាវអីខ្មាស់គេគេអួតពីរឿងកវលរឿងពេជ្ររឿងផ្ទះរឿងឡានរឿងវេលាអញ្ចឹងវាខ្មាស់គេណាស់មិនមែនតែចិត្តគេទេឡាគេសួរពីរឿងនេះរឿងនោះទៅបាក់ញ័យសួររឿងតែជាពតនេគាមួយឯងនឹងបាក់ញ័យខ្មាស់គេទៀតអញ្ចឹងក៏ហ្នឹងហើយគិតថាអន់អន់ជាងគេកំនៅក្បែរគេអាហ្នឹងគិតគិតហ្នឹងសឹកមានអ្នកមានអ្នកហ្នឹងហើយហ្នឹងហើយឯធរហ្នឹងមានទេញាតិញោមនៅក្នុងខ្លួនយើងអាចមានទេមានចាស់គ្រូមានធរហ្នឹងដូចត្រូវណាញោមចំចំចំណុចងងអត់មានខុសសូម្បីតែបន្តិចចាស់គ្រូចាស់គ្រូកណាសូមឱកាសបាទមួយកណាធ្លាប់គេហៅទៅចូលកម្មវិធីអញ្ចឹងហើយក្នុងចំណោមអ្នកធំអីអញ្ចឹងណាកណាធ្លាប់ទៅម្ដងដល់ពេលទៅទៅដល់កណាគិតថាចេះអើយមើលទៅដូចចូលគេអត់ចុះទេៀបថាគេផ្សេងយើងផ្សេងអញ្ចឹងចាស់គ្រូដល់ពេលសាក្រោយទៀតគេហៅទៀតកណាអត់ទៅកណាគិតថាចូលគេអត់ចុះទេកណាដូចយើងធម្មតាធម្មតាហើយគេហ្នឹងគេសិតតែខ្សែអ្នកធំអ្នកអីអញ្ចឹងណាចាស់គ្រូអាហ្នឹងចូលមានអ្នកដែរចាស់គ្រូជាមាននេះចូលមានអ្នកពេញហ្នឹងគេហ្នឹងហើយសំបីទៅប៉ុនទៅពេលខ្លះក៏ចឹងដែរញាតិញោមខ្លះក៏ទៅប៉ុនជាងការក៏អហេនទៅមួយអ្នកមានទៀតហ្នឹងហើយអ្នកមានខ្លះគេចូលច្រើនហើយគាត់ជាងការចិត្តហ្នឹងចង់ចូលតែ10រៀលហើយមើលគេជុំវិញគេសាចូល100 200ឯងនេះចង់ចូលតែ10រៀលវាមិនហ៊ានចូលទេណាវាខ្មាស់គេហ្នឹងហើយខ្មាស់គេអានឹងសមានអ្នកទៀតតាមពិតសទ្ធាមានតែ10រៀលទេតែគេជុំវិញសិតតែ100 200ឯងដាក់10រៀលមិនតំណងដល់ពេលចូលហើយមកវិញក៏កាត់ទុកហើយវាកាត់មានអ្នកតាំងពីពេលដែលកំពុងហូតលុយទីកាបូបនឹងមកម្លេះណែគេគាត់ថាអញនឹងមិនគួរហ្នឹងអានឹងក៏សិតតែមានអ្នកដែរគុណចាស់កណាសូមឱកាសកន្លែងនេះបន្តិចតាមមានអ្នកអត់គុណចាស់កណាធ្លាប់ការពីចូលរៀនបរិច្ឆេទទី1មួយលោកម្ចាស់គ្រូកណាអត់ចេះសោះហ្មងចូលមកថ្មីសាឡាងដល់ពេលហើយទៅកណាឃើញញាតិធម៌សុទ្ធតែចេះចាស់កណាក៏គិតថាខ្ញុំកណានឹងអត់ចេះសោះហ្មងហើយកណាក៏ចង់ឈប់រៀនណាគុណចាស់ដូចគិតថាកណាអត់ចេះសោះហើយគេសោះចេះចេះហើយតែរៀនមួយគេចេះចេះរៀនមិនតាន់អញ្ចឹងតែកន្លែងហ្នឹងតែវាជាមានអ្នកអត់គុណចាស់មានអ្នកមានអ្នកហើយដែរមានអ្នកហើយបងតែគេចេះជាងណាបងប្រៀបទៅនឹងគេតែគេចេះជាងយើងអត់ចេះអញ្ចឹងណាព្រិនចូលក្លុកក្លុកចាហ្នឹងហើយគេថាគេសរចេះហ្មងហើយយើងអត់ចេះហើយដល់ពេលអញ្ចឹងដូចរៀងដូចពេលអត់ទៅពេលចូលរៀនរៀងមានសម្ពាធអឺប៉ុន្តែល្អដែរដែលបងមានឆន្ទៈនៅតែតស៊ូប្រឹងប្រែងរៀនវិញអញ្ចឹងណាបងអឺហ្នឹងហើយតាហ្នឹងហើយអញ្ចឹងមួយហ្នឹងញោមយល់បានទេណាគឺថា
កុំប្រៀបធៀបខ្លួនជាមួយអ្នកដទៃកាតុកអត់បានទេណាជួបបញ្ហាក៏ទទួលស្គាល់ទៅថាមានវិគូនឹងគ្នារបស់ហ្នឹងព្រះអង្គហៅថាជាលោកធម៌ហ្នឹងមានលៀបវិគូនឹងអត់អត់លៀបអញ្ចឹងមកពីយើងធ្លាប់មានហើយធ្លាក់មកក្រយើងរៀងពិបាកអញ្ចឹងហើយពិបាកមកពីអីមកពីចិត្តយើងមកពីយើងគិតវាមិនស្រួលហ្នឹងហើយពីយើងគិតឲ្យស្រួលទៅវាលែងលំបាកពីមុនយើងអត់ប៉ុណ្ណឹងយើងរស់បានចាឥឡូវក៏ណបាត់ចំណាយខ្លះយើងមិនក៏រស់បានហើយបើយើងគិតខ្លាចលើសង្គមគេមកមើលយើងពីមុនធ្លាប់គឺហាធ្លាប់ហឹកហាក់ធ្លាប់មានអ្វីអ្វីឥឡូវហ្នឹងវាបាត់ទៅវាមិត្តភក្តិបងប្អូនសង្គមនឹងគេនឹងមើលងាយយើងយ៉ាងណាអីចឹងហ្នឹងហើយគេមើលអីក៏មើលទៅអ្នកដែលអង្គុយមើលគេនឹងក៏មិនប្រកាសថាលើសយើងដែរចឹងយើងគិតចឹងទៅវាធូរទ្រង់មិនសូវកើតទុកទេបើកើតក៏កើតតិចហើយក៏ឆាប់រសាយបាត់ទៅវិញទៅហ្នឹងគឺមានអ្នកចំណុចលេខ2ហ្នឹងតើមានអ្នកហ្នឹងវាអាចជាបច្ច័យនាំឲ្យយើងទោសៈបរិខៈអីអត់ទេលោកមាគ្រូដូចតថាគឺតថាកម្មមុនឡើយយើងអីដូចថាយើងរៀនធម៌រៀនអីចឹងទៅយើងចេះអីចឹងទៅដល់ពេលចឹងទៅពាក្យដូចមើលសកម្មភាពអ្នកនៅក្នុងផ្ទះហ្នឹងដូចធៀបជាមួយយើងមកដូចថាវាទើសហ្មងអាហ្នឹងថាអាចជាបច្ច័យនាំឲ្យកើតទោសៈអីលោកមាគ្រូមានអ្នកកណែវាទៅដែរហ្នឹងឯងវាអាចជាបច្ច័យដល់ការទៅជាបច្ច័យដល់ទោសៈដែរណាដូចយើងអន់ចិត្តអីហ្នឹងវាចូលលក្ខណៈដំបូងអន់ចិត្តចឹងកាវាការតោមនោះមុនក៏មានដែរហ្នឹងអន់ចិត្តអន់ចិត្តណាស់លោកចាចិត្តហ្នឹងណាវាបាត់បង់ឯដេកការទុកហ្នឹងវាជាបច្ច័យមកវាអីស្ដាយស្នោះហើយជាតង្គុយលើកក្នុងចិត្តហ្នឹងបោបាច់រឿងចេះជឿងចោះមកដេកកើតទុកបាយមិនចូលស្រក់ទឹកភ្នែកអ្នកឯងទៅនឹងចូលទៅសាក់ទៅហ្នឹងតោះទៅទៀតទី3ញ៉ាំងការក្រអឺតក្រអោងឬក៏ក្រអឺតក្រទមឲ្យកើតព្រោះយុះហ្នឹងអានេះស្រួលទេហ្នឹងញ៉ាំងហើយយើងអាចថាញ៉ាំងការក្អេងក្អាងណាឲ្យកើតក្អឺតព្រោះអីព្រោះតំណែងទៅនឹងមានសក្ដិពៈទៅនឹងមានតំណែងយុសៈហ្នឹងឃើញថាអូគេមិនដល់ខ្លួននេះហ្នឹងឯងណាហ៊ានមើលងាយអញមានតំណែងតែហ៊ានប្រឆាំងអញអញសម្លាប់ចោលឥឡូវអញមានខ្នងធំអីចឹងទៅណាយុសៈហ្នឹងគឺថាគិតថាគេមិនដល់ខ្លួនអូអ្នកខ្លះហ្នឹងគឺថាខុសច្បាប់ខុសអីហើយប៉ូលីសចាប់នេះហ៊ានចាប់ខ្ញុំមើលសាកខ្ញុំផងមើលបងប្អូនខ្ញុំផងនេះខ្លួនឯងខុសច្បាប់ហើយហ្នឹងហ្នឹងហើយក៏គិតដោយមានអ្នកថាប៉ូលីសហ្នឹងដល់គាត់ពួកគាត់ធំអីចឹងទៅគាត់មានយុសៈអីចឹងទៅណាក៏មិនចង់រារឿងខ្ញុំហ្នឹងហើយមើលក្លោអ្នកឯងផងមិនចង់ខ្លាំងមួយខ្ញុំប្រយ័ត្នចូលគុកអីចឹងតែណាអញ្ចឹងគ្មាននរណាដល់ខ្លួនទេគេថាគេនឹងវាទាបជាងខ្លួនគេនឹងវាអន់ជាងខ្លួនព្រោះយុសៈរបស់ខ្លួនឯងអាហ្នឹងក៏មានណាអ្នកបួសក៏អញ្ចឹងដែរចង្ការទៅក៏មានការរាប់អានពីញាតិញោមអីចឹងទៅ
ក៏មានមានណាស់ទៅតាមនឹងអញ្ចឹងទៅក៏មានអាត្មាក៏ធ្លាប់ជួបអីចឹងណាមានតំណែងមានអីព្រះសង្ឃអ្នកបួសហ្នឹងក៏មានតំណែងព្រះពុទ្ធលើកឡើងអំពីតំណែងហ្នឹងវាមិនមានសម្រាប់អ្នកបួសទេហ្នឹងមកបួសហ្នឹងត្រូវលះតំណែងលះយសស័ក្តិទាំងអស់ហ្នឹងប៉ុន្តែគេបង្កើតឲ្យមានទៅដល់មានទៅពេលខ្លះបានតំណែងធំដុំជាមន្ត្រីសង្ឃជាស្ដេចសង្ឃជាអីអីហ្នឹងតំណែងទាំងអស់ហ្នឹងគ្មាននៅក្នុងព្រះពុទ្ធសាសនាទេប៉ុន្តែគេបង្កើតឲ្យមានដល់មានទៅវាទៅជាពេលខ្លះអាត្មាទៅជួបក្នុងកម្មវិធីបុណ្យអីពេលខ្លះតំណែងហ្នឹងលែងគោរពគ្នាតាមលំដាប់ភាសាណែដោយអង្គខ្លះសួរលោកទៅលោកតង្គុយក្រោមគេហើយអាត្មាទៅជួបនឹងលោកចាស់ភាសាប្រមាណហើយពួកអាត្មាតង្គុយជាការសួរភាសាទៅថាកណាភិក្ខុ30ភាសាហើយជាការមន្ត្រីសង្ឃខ្លះទឹកភិក្ខុ5 10ភាសា20ភាសាតែអត់គោរពអ្នកក្រោមដោយសារអីដោយសារសៈពៈហ្នឹងជាមេគុណជាអនុគុណជាប្រឡាត់ជាអីអីតែអញ្ចឹងវាទៅជាឲ្យអ្នកបួសមុនទៅគោរពសៈគោរពតួនាទីហ្នឹងទៅវិញតែអត់បានទេកាត់អបាត់ត្រូវទោសណាធ្វើអត់បានទេអញ្ចឹងអានេះអាត្មានិយាយពីសម្រាប់អ្នកបួសក៏អត់មានដែរតួនាទីជាចៅអធិការក៏ដោយនៅក្នុងវត្តអត់មានឲ្យអ្នកខាងក្រោមដែលភាសាមិនមែនតួនាទីជាចៅអធិការអីទេប៉ុន្តែបើចៅអធិការនឹងភាសាតិចជាងត្រូវតែមកគោរពត្រូវតែថ្វាយបង្គំព្រះថេរៈដែលបួសមុនដែលហើយទៅសំបី1ម៉ោងមុនក៏ដោយមកនិយាយដល់ភាសានឹងអញ្ចឹងនៅពេលដែលតំណែងទាំងអស់នោះចូលខ្លួនគឺវាចេញឲ្យមានអ្នកហ្នឹងវាចេញមកអញធំជាងគេគេមិនស្ដាប់អញគម្រាមដេញចេញគម្រាមបើមិនស្ដាប់អញមានតួនាទីប៉ុណ្ណេះពីស្ដេចសង្ឃពីត្រីសង្ឃធំធំតែងតាំងខ្លួនអីចឹងតែរឿងហ្នឹងឯងដែលក៏ជាបញ្ហាដែរមិនមែនមានតែញោមអាត្មានិយាយនេះនិយាយទាំងលោកខ្លះតែកុំឲ្យថាឯងមានតែញាតិញោមពូមានអ្នកហ្នឹងព្រះអង្គសំដែងមិនមានតែញោមទេមានអ្នករបស់អ្នកបួសក៏មានញាតិញោមក៏មានតំណែងតួនាទីរបស់អ្នកបួសហ្នឹងក៏មានតម្លើងមកគេចាត់តាំងដើម្បីឲ្យគ្រប់គ្រងទេប៉ុន្តែតែតំណែងចូលខ្លួនហើយអត់បានតែញោមមានអ្នកហ្នឹងចូលមកមកតែមានពឹបចេញមកមកតែមិនមែនទាំងអស់ណាអង្គខ្លះក៏លោកអប់រំទូមានបានអីចឹងក៏លោកនៅតែដដែលតែអង្គខ្លះអត់បាននេះហើយតំណែងហ្នឹងគឺតែចូលហើយសឹងតែ90ថាត្រឹម95ចានឹងបាយដល់99ណាតែចូលមកគឺមានហ្នឹងកើតហើយអានឹងព្រោះយុសៈដែលកើតឡើងហ្នឹងហើយតោះទៅមុខទៀតចឹងចឹងបាននៅក្នុងអ្នកបួសហ្នឹងសម័យមុនគឺបើលោកបួសនឹងដូចជាសម័យព្រះនន្ទហ្នឹងប្រមាណអង្គដែលបួសមកហ្នឹងលោកឲ្យកូនអ្នកមានធំធំហ្នឹងលោកឲ្យកូនអ្នកក្របួសមុនហ្នឹងអស់ហ្នឹងហើយលោកគោម្ដងថាកុំឲ្យថាអូអញកូនស្ដេចមកហើយចូលមកបួសហ្នឹងឲ្យគេនៅចាត់ទុកថាអញជាស្ដេចទៀតចឹងដល់ចូលមកបួសពីមុនមកជាក្មេងចន្ទដេលក៏ដោយជាមនុស្សមិនល្អក៏ដោយឋានៈទាបក៏ដោយតែចូលមកបួសគឺត្រូវគោរពគ្នាតាមលំដាប់ភាសាហ្នឹងអញ្ចឹងនៅពេលដែលលោកយល់ធម៌លោកមកបួសបើបួសជាមួយគ្នាជាមួយតកូលអ្នកថោកទាបជាងលោកឲ្យបួសមុនហ្នឹងដើម្បីថាកុំឲ្យមានអ្នកលោកកុំឲ្យធ្វើមានអ្នក
កើតឡើងដែលនៅតាំងខ្លួនថាអញជាតំណែងនេះតំណែងនោះទៀតជាកូនស្ដេចជាកូនសេដ្ឋីអីអត់ឲ្យមានពាក្យហ្នឹងមកគឺស្មារភាពគ្នាគោរពក្នុងធម៌វិន័យតែប៉ុណ្ណឹងហ្នឹងហើយនឹងសម័យផងតោះទៅទៀតអាញ៉ាំងការប្រកាន់ថោកទាបហ្នឹងហើយឲ្យកើតហ្នឹងព្រោះมันមានយុះណាចឹងអាត្មាបយលមួយទុកឲ្យញោមមួយបយលមួយទុកឲ្យញោមមួយវាប្រៀបធៀបគ្នាណាចឹងមានយុះនិងអត់យុះប៉ណ្ណានេះប្រកាន់ព្រោះมันមានយុះមកញោមណាម្នាក់ជើញលើកដៃចូលរួមមតិចឹងអាត្មាបយលថែមរាល់អ្នកផ្សេងអ្នកឆ្លើយឲ្យមិនលើកដៃទៀតទេកុំឲ្យលើសំឡេងដែរដែររឿងជីវិតរបស់ញាតិញោមអាចនឹងល្អជាងឧទាហរណ៍របស់អាត្មាអាត្មាឧទាហរណ៍តែអ្វីដែលដឹងបានតិចតួចវាជាងអៀនញាតិញោមចេះដឹងច្រើនជាងអាញោមច័ន្ទសិថាចេញគណៈថ្វាយគុំចាស់គ្រូដូចជាឃើញគណៈលើកឧទាហរណ៍ឧទាហរណ៍ថាឃើញគេមានបុណ្យស័ក្តិធំជាងខ្លួនអីចឹងខ្លួនឯងរៀងអន់រៀងតូចតាជាងគេអីចឹងមិនសូវហ៊ានទៅក្បែរគេចាស់គ្រូហ្នឹងហើយគណៈហ្នឹងចូលមានអ្នកចាស់គ្រូហ្នឹងមែនហ្នឹងគណៈហ្នឹងហើយអញ្ចឹងថ្មសរុបមកវិញអញ្ចឹងមានន័យថាពីមុនបីប្រៀបពីមុនយើងមានយុះឥឡូវហ្នឹងយុះហ្នឹងត្រូវបាត់ហើយអញ្ចឹងមានន័យថាទៅជាខ្លួនឯងអន់ជាងគេវិញហើយណាអូម៉ាតែពីមុនផ្កាយមួយផ្កាយពីរធ្វើខុសគេទៅលាក់តំណែងមកអត់ទាំងផ្កាយពាក់អត់ទាំងសាក់ពាក់អត់ទាំងបនសាក់អីទាំងអស់ដល់ពេលហ្នឹងគិតដែរទៅណាទៅណីពីមុនមានមុខមានមាត់នៅក្នុងសង្គមឥឡូវហ្នឹងអត់ទេតំណែងអត់មានដូចមុនទេទៅណាទៅណីពាក់ម៉ាស់ហើយមានតែគេឃើញមុខឯងណាអញ្ចឹងមានន័យថាប្រកាន់ថាអន់ជាងគេអញ្ចឹងទៅក្នុងចំណោមដែលគេមានមុខមានមាត់គេមានយុះមានសាក់អត់ហ៊ានទៅក្បែរគេទេគិតថាអញអន់ជាងគេកន្លែងនឹងឯងដែលធ្វើឲ្យមនុស្សសម្លាប់ខ្លួនអីផ្សេងផ្សេងនៃសាររឿងទាំងអស់ហ្នឹងខ្ពស់ហើយធ្លាក់មកដល់ចំណុចសូន្យមិនមានយសស័កមានតំណែងហើយធ្លាក់មកដល់ចំណុចចាប់ផ្ដើមសារឡើងវិញហ្នឹងជាងការទ្រាំអត់បានមានតែសម្លាប់ខ្លួនហ្នឹងហើយអញ្ចឹងថាអន់ជាងគេព្រោះមិនមានយសហ្នឹងឯងព្រោះបាត់តំណែងហ្នឹងហើយតែបើយើងមិនបានប្រកាន់តំណែងថាជារបស់ខ្លួនថាគង់តែវាប្រែប្រួលទេរបស់ហ្នឹងគេឲ្យតែហ្នឹងហើយគង់តែបាត់ទៅវិញហ្នឹងអញ្ចឹងពេលវាបាត់ក៏វាមិនកើតទុកមិនតែចង់ចងកសម្រាប់ខ្លួនគឺធម្មតាទៅណានឹងមកពីចិត្តបើយើងជាប់ជុំពាក់តែអញ្ចឹងវាកើតទុកហើយវាជាបច្ច័យដល់ទោសៈដោយលំចាស់សួរមិនអញ្ចឹងពីនាំឲ្យយើងកើតទុកបើហ្នឹងហើយអញ្ចឹងព្រោះតំណែងហ្នឹងព្រោះគេឲ្យហ្នឹងអញ្ចឹងបើថាយើងរៀនមាននេះនេះវាល្អសម្រាប់ជីវិតរបស់យើងដូចសាមញ្ញណាមានកូនសិស្សនៅក្នុងក្រុមសាមញ្ញបញ្ចេញឈ្មោះគាត់គាត់និយាយប្រាប់អាត្មាគាត់ថាហ្នឹងឯងពីមុនគាត់កាចណាមានអ្នកច្រើនមកហើយហ្នឹងតើកូនហ្នឹងតើនិយាយអីតើស្ដាប់គាត់អីចឹងអញ្ចឹងមកចូលក្នុងផ្ទះកូនឲ្យតម៉ែមកឲ្យផ្ទះណែនាំគ្នារត់ចូលបន្ទប់ឲ្យខ្លាចម៉ែហ្នឹងឯងទៅម៉ែដូចខ្លាទៅវិញមកពួកគាត់ទូមានចេះចុះមិនស្ដាប់គាត់អញ្ចឹងអញ្ចឹងកូនមិននាំគ្នាខ្លាចតម៉ែឲ្យកាចមានទេអ្នកនេះរត់ចូលបន្ទប់ឲ្យ
ចឹងអាទំនាក់ទំនងគ្នារវាងកូននិងម្ដាយវាទៅជាលែងមានភាពស្និទ្ធស្នាលកត្តាម៉ែអញមកដល់ខ្ញុំស្រួលទេដែរតោះម៉ែលឺស្នូឡានម៉ែមកនាំគ្នាចូលបន្ទប់អស់ដល់ទៅពេលណែទម្លាក់ខ្លួនទៅមកឃើញកំហុសឃើញអីមកមកយើងមិនទៅស្ដីមិនទៅថាអោយតែអញ្ចឹងយើងនិយាយល្អល្អដាក់កូនទៅញោមគាត់និយាយប្រាប់ឯណាហ្នឹងហើយតែអញ្ចឹងចាប់ផ្ដើមកូនហ្នឹងគេមកវិញអត់នាំគ្នាចូលបន្ទប់ឯលឺឡានម៉ាក់មកនៅតែដាលនៅញឹមនៅនិយាយជាមួយគ្នាធម្មតាណាអញ្ចឹងយើងបដូរឥរិយាបថទម្លាក់មានអ្នកទៅហ្នឹងហើយព្រមកុំចាប់កំហុសគាត់ច្រើនពេកតែអញ្ចឹងកូនក៏សប្បាយចិត្តនឹងការនិយាយជាមួយដែរតែឃើញខុសបន្តិចអង្គុយទៅថាឲ្យគាត់រហូតគាត់ធុញដែរហ្នឹងហើយហ្នឹងក៏ជាចំណុចល្អដែរដែលរៀនមីមីអ្នកនេះព្រមដាក់ទាំងអស់គ្នាទៅញាតិញោមជាម្ដាយគ្រប់គ្នាហ្នឹងកុំចង់ឲ្យតែកូនដាក់មីអ្នកយើងខ្លួនឯងជាម្ដាយហ្នឹងក៏ព្រមដាក់ដែរទៅនឹងបានទៅមុខទាំងអស់គ្នារួចបានសុខណាទៅមុខហ្នឹងមានន័យជីវិតហ្នឹងជាសុខរស់នៅជាសុខជាមួយគ្នាបានទី5ចូលញ៉ាំការក្រអឺតក្រអោងឲ្យកើតព្រោះសេចក្តីសរសើរហ្នឹងហើយនេះគឺជីវិតរបស់មនុស្សដែលជួបតែការសរសើរអញ្ចឹងក៏អត់ស្ដាប់គេដែរហ្នឹងហើយរៀនបានល្អបានពិន្ទុល្អក្នុងសាលាធ្វើកិច្ចការងារអីល្អទាំងអស់តែតែទទួលការសរសើរណាអញ្ចឹងបានពេលខ្លះសរសើរស្មើនឹងសម្លាប់ដែរណាធ្វើឲ្យមនុស្សកើតមានអ្នកដែរអញ្ចឹងអត់ព្រមស្ដាប់នរណាទេណាគិតថាជីវិតរបស់ខ្លួនឯងនឹងទទួលតែពាក្យសរសើរអត់មានកំហុសតែអញ្ចឹងវារឹកគិតថាគេម្ដងខ្លួនគិតថាខ្លួនឯងជាមនុស្សប្រសើរជាងគេទៅអញ្ចឹងក៏ញ៉ាំងការកើតកតមឲ្យកើតនៃគិតថាខ្លួនឯងជាមនុស្សដែលមិនបានធ្វើខុសអត់មានកំហុសហើយជាងកាលដូចកូននេះក៏ចឹងដែរជាងកាលម្ដាយគាត់ស្រឡាញ់ពេកធ្វើខុសគាត់មិនដែរនិយាយតែទូមានគាត់តែងតែទៅសារនេះផ្សេងកើតទៅលើកូនពៅកូនអីជាដើមហ្នឹងបើកូនធំធ្វើបាយកៅអូដឹងត្រូវថ្មោងណាដល់កូនពៅអត់និយាយអត់ថាហ្នឹងតែងតែទៅសាររហូតដល់កូនធំស្ដីឲ្យរហូតហ្នឹងហើយដល់អញ្ចឹងគ្នានោះមានអ្នកមកមកផ្ទះហ្នឹងគេតែម៉ែឪស្រឡាញ់អញស្រឡាញ់អញជាងគេទៅសើតែអញអញខុសក៏ម៉ែឪមិនដែរថាហ្នឹងហើយកើតមានអ្នកជាងគេហ្នឹងហើយជាដើមហ្នឹងតែហើយនឹងមានរឿងដតៃទៀតដែលតែងតែមានអំណួតដូចថ្មឯងជាងកាលអឺចាប់ផ្ដើមទេសនាដំបូងនិយាយខុសអីតិចតួចគ្រូកែអីមានអារម្មណ៍សប្បាយចិត្តដល់ពេលឡើងចេះទេសនាចេះអីគ្រាន់បើគ្រូនៅតែកែពេលខ្លះអត់សប្បាយចិត្តស្ដាប់ញាតិញោមទៅញាតិញោមទៅសាអូលោកម្ចាស់ទេសនាល្អសាធុសាធុតែដល់ពេលចុះពីក្រែវិញមានជាងកាលលោកគ្រូសានិជ័យក៏គាត់ធ្លាប់និយាយគ្រូអាត្មាផ្សេងផ្សេងក៏ធ្លាប់និយាយថាខ្វះខាតអីចឹងចុះចឹងទៅពេលខ្លះអត់សប្បាយចិត្តអត់សប្បាយផ្លែតហ្នឹងពេលយកមកពិចារណាវិញទៅក៏រងាប់អាចិត្តមានអ្នកនឹងមកវិញទៅប៉ិនដបងពេលខ្លះអត់ទទួលយកហ្នឹងដោយអីដែលជាប់នឹងពាក្យទសារថាញាតិញោមថាល្អទៅតាមពិតញាតិញោមក៏មានចេះអីតែគេអ្នកចេះគេអង្គុយស្ដាប់គេដឹង
ថាយើងខ្វះខាតទាំងណាមិនតាន់ល្អឥតខ្ចោះទាំងណាតើតអ្នកចេះគេស្ដាប់បានគេដឹងថាយើងខ្វះខាតតើឲ្យញាតិញោមខុសក៏សាទុកត្រូវក៏សាទុកដែរពេលខ្លះគាត់អត់ចេះណាអញ្ចឹងទុកចិត្តញាតិញោមអត់បានទេកុំចូលនឹងពាក្យទសាររបស់អ្នកអត់ចេះត្រូវស្ដាប់បណ្ឌិតម្នាក់ដែលតេះដេលយើងអានឹងគឺគួរប្រយ័ត្ននឹងអានឹងអាត្មានិយាយពីធ្លាប់ខ្លួនឯងកាមានអ្នកគាត់ថាអូគេទៅសើថាល្អហើយនិយាយបានល្អហើយកាតមានអ្នកហ្នឹងហើយគាត់ថាចង់កែតាមគេកែឲ្យទៀតណាហ្នឹងហើយអានឹងអត់ត្រូវទេតោះទៅទៀតទី6ញ៉ាំងការប្រកាន់ថោកទាបឬក៏អន់ជាងគេព្រោះការនិន្ទាហ្នឹងហើយអញ្ចឹងតទៅទៀតញោមណាម្នាក់ចូលរួមតិចមកទី6គណៈគុណចាស់គណៈសុំលើកឧទាហរណ៍មួយថាការនឹងហើយថោកទាបព្រោះនឹងទាឧទាហរណ៍ថាអគណៈតាពីនៅរៀនពូកែខណ្ឌបដែរដល់ទៅពេលចេញមកធ្វើការហើយធ្វើការអត់សូវបានតំណែងល្អអញ្ចឹងទៅពេលគេនឹងទាថាហ្នឹងហើយញ៉ាធ្វើការអត់ហើយតំណែងអន់ម៉េចអញ្ចឹងហើយជីវភាពក៏អន់អីចឹងអញ្ចឹងធ្វើឲ្យគណៈមានអារម្មណ៍ថាអន់ចិត្តអញ្ចឹងគុណម្ចាស់គណៈមានយោបល់ប៉ុណ្ណឹងអញ្ចឹងមានន័យថាការប្រកាន់អន់ជាងគេហ្នឹងព្រោះមានគេតេះដៀលព្រោះការងារมันល្អហើយក៏គេតេះដៀលទៅហ្នឹងហើយហ្នឹងត្រូវហើយជាងការរឿងយើងវាអន់មែនវាមិនល្អមែនដល់គេតេះដៀលមេហៅមកស្ដីឲ្យថាម៉េចបានខ្ជះខ្ជាយការងារបានអីហ្នឹងហើយក៏មើងងាយខ្លួនឯងថាអញនឹងអន់ហ្នឹងមិនពេញចិត្តក្នុងពាក្យតេះដៀលរបស់មេរបស់ចៅហ្វាយនាយរបស់អីហ្នឹងទេហើយខ្លួនឯងហ្នឹងក៏វាធ្វើរឿងមិនត្រឹមត្រូវផងធ្វើមិនល្អឥតខ្ចោះផងហ្នឹងចឹងក៏ទោយចិត្តខ្លួនឯងតែហ្នឹងឬក៏ភិក្ខុខ្លះព្រះអង្គតេះដៀលកើតຕົករហូតចឹងតែដោយសត្តនាភិក្ខុអីអញ្ចឹងលោកធ្វើកំហុសកើតឡើងតាមពិតព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងដំបូងអ្នកដំបូងគឺត្រូវរួចខ្លួនមិនត្រូវអាបត្តិបរាជិកណាប៉ុន្តែព្រះអង្គតេះដៀលអំពើហ្នឹងគឺព្រះអង្គតេះដៀលសម្រាប់ភិក្ខុហ្នឹងផងសម្រាប់អ្នកជំនាន់ក្រោយផងប៉ុន្តែខ្លួនឯងហ្នឹងពេលដែលទទួលការស្ដីបន្ទោសពីព្រះអង្គទទួលការរិះគន់ពីព្រះអង្គតែរិះគន់ក្នុងន័យស្ថាបនាឲ្យភិក្ខុកែខ្លួនទេតែខ្លួនឯងដែលបានសាងកំហុសនោះតែជាខូចចិត្តថាខ្លួនឯងមិនល្អមិនគួរណាបួសក្នុងធម្មវិន័យនឹងបួសដោយសេចក្តីជ្រះថ្លាហើយធ្វើរឿងអញ្ចឹងអីអីណាធ្វើឲ្យខ្លួនឯងសៅហ្មងហ្នឹងព្រោះការតេះដៀលរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហ្នឹងព្រះអង្គថាជាមោក្ខៈបុរសថាជាបុរសទទេអញ្ចឹងទៅអាហ្នឹងក៏ការຕົកហ្នឹងដែរញាតិញោមខ្លះចង្ការឆ្លើយសំណួរអីអាត្មាឆ្លើយមិនត្រូវអីអាត្មាដៃបន្ទោសឲ្យតែទួយទៅអន់ចិត្តឈប់រៀនលោកមិញមិនគួរមកស្ដីបន្ទោសឲ្យកណាកណាដឹងថាកណាមិនសូវចេះឯងនៅសួរកណាអីចឹងទៀតមានយកម្នាក់កាមុននោះមកថាលោកចាស់តាហ៊ានសួរសំណួរកណាកណារីមូចេញពីក្រុមភ្លេចឈ្មោះគាត់ដូចចេញបាត់ហ្នឹងហើយអាត្មាមានដឹងគាត់ណាប៉ុន្តែគាត់ហាក់បីដូចជា
វាគិតខ្លួនឯងធ្ងន់ធ្ងរពេកចេះបដឹងហើយអាត្មាសួរមកអញ្ចឹងមកពីកណាមិនចេះនឹងឯងអញ្ចឹងខ្មាស់គេកុំឲ្យសួរណាអ្នកណាសួរសួរណាសួរចុះកុំឲ្យហៅឈ្មោះកណាឯសោះហើយអាត្មាមិនទៅចាំណាសិស្សកូនសិស្សមិនថឹកហ្នឹងហើយមិនកុំដល់ថ្នាក់នឹងពេកអីបើយើងមិនចេះប្រាប់ថាមិនចេះទៅអានឹងមកពីមាននេះបើយើងគិតថាបើខ្លួនមិនចេះឲ្យគ្រូហៅឲ្យឆ្លើយមិនចេះយើងគិតថាវាមិនសមចេះខ្លាចគេថាអញ្ចេះអញ្ចោះគ្មានណាថាទេញាតិញោមក្នុងថ្នាក់យើងចេះតែគិតខ្លួនឯងហើយញាតិញោមក្នុងថ្នាក់ក៏មិនសិតអ្នកចេះឯណាមានអ្នកខ្លះមិនចេះដែរនឹងដូចញោមមិញហ្នឹងចូលថ្មីទៅមិនចូលក៏ខ្លាហានហ៊ានឆ្លើយសំណួរទេណាទៅមិនចូលបានមកតិនតែមកពីអីថាមកពីកំដាក់មាននេះទៅឆ្លើយខុសក្តីត្រូវក្តីមានកូនសិស្សថ្មខ្លះឆ្លើយយ៉ាងការ10សំណួរសឹងខុសទាំង10ទៅគាត់នៅតែហ៊ានឆ្លើយអញ្ចឹងគាត់ចង់បញ្ចេញពីការយល់របស់គាត់គាត់នៅតែហ៊ានព្រោះអីមកពីទម្លាក់មាននេះថាកុំខ្វល់ថាគេមើលយើងដូចម្តេចហ្នឹងហើយសំខាន់អឺក្លាហានក្នុងការនិយាយទៅកុំគិតថាខ្លួនឯងអន់នោះឆ្លើយខុសអញឈប់ឆ្លើយអត់ទេអត់ចឹងទេចឹងយើងមិនរីកចម្រើនទេឆ្លើយទៅខុសអាត្មាកែតើហើយពេលដែលញោមឆ្លើយនោះអាត្មាក៏ដឹងសមត្ថភាពថាញោមចេះប៉ុណ្ណារៀនធម៌ចេះប៉ុណ្ណាគឺតាមរយៈនៃការឆ្លើយតាមរយៈនៃការសួរសំបីអសួរសំណួរក៏ដឹងថាមនុស្សចេះឬមិនចេះដែរអ្នកចេះគាត់ទៅសួរមកដឹងថាអ្នកចេះមកឆ្លើយសំណួរក៏ចឹងដែរអញ្ចឹងទាំងអ្នកសួរទាំងអ្នកឆ្លើយស្ដាប់មកយើងក៏ដឹងថាអ្នកសួររបៀបអ្នកចេះគេសួរអញ្ចឹងហើយអ្នកមិនចេះគេសួរអញ្ចឹងឆ្លើយក៏អញ្ចឹងអ្នកចេះអ្នកយល់មេរៀនគេឆ្លើយអញ្ចឹងអ្នកមិនយល់គេឆ្លើយអញ្ចឹងគេបញ្ជាក់ថាការទទួលនៅមេរៀនរបស់យើងហ្នឹងវាបានប៉ុណ្ណានឹងញោមក៏អាចវាយតម្លៃខ្លួនឯងគ្រូក៏អាចវាយតម្លៃទៅលើសិស្សដែលពេលនិយាយហ្នឹងដែរអញ្ចឹងបានអាត្មាចេះទៅសារហៅខ្លះហ្នឹងហ្នឹងហើយតោះចូលលេខ7ញ៉ាំងការកើតក៏អង្គឲ្យកើតព្រោះសុខណាកើតក៏តមកកើតព្រោះសុខនឹងឯសុខនឹងគឺសំដៅទៅលើសេចក្តីសុខណាសេចក្តីសុខព្រោះមនុស្សយើងតែមានសុខហើយមានអំណួតដែរហ្នឹងឯងគ្រួសារខ្ញុំនឹងសបោណាសេចក្តីសុខណែឆ្លោះគ្នាទេហ្នឹងឯងខ្ញុំដែលខ្វល់មួយណាទេគ្រួសារខ្ញុំសុខណាហ្នឹងឯងអញ្ចឹងយកសេចក្តីសុខហ្នឹងឬក៏ឈឺឬក៏សុខភាពល្អក៏ចឹងដែរណាមានការគេសួរមិនដែរណាបងដូចដែលឃើញទៅពិនិត្យសុខភាពសុខអីអូខ្ញុំ50ឆ្នាំមិនដែលចូលពេទ្យម្ដងទេដែលឈឺអីទេហ្នឹងហើយអួតណាអួតពីសេចក្តីសុខរបស់ខ្លួនឯងពីសុខភាពល្អពីសេចក្តីសុខដតេដតេតាំងពីសុខភាពតាំងពីគ្រួសារតាំងពីកូនចៅអីអីហ្នឹងណាមានការទៅអួតប្រាប់គេអូកូនខ្ញុំហ្នឹងតាំងពីដើមមកល្អណាស់មិនដែលទៅធ្វើរឿងខូចផ្ទះផ្ដាំដែលធ្វើឲ្យម៉ែឪម្បាក់ចិត្តទេកូនខ្ញុំល្អល្អណាស់ទៅអួតប្រាប់គេចឹងតែណាចឹងអាចទាំងការទៅចង់ឲ្យគេចូលមកដណ្ដឹងកូនខ្លួនឯងក៏ទៅអួតពីកូនខ្លួនឯងនិយាយពីគុណសម្បត្តិកូនខ្លួនឯងណាតាមពិតនិយាយហ្នឹងវាត្រូវប៉ុន្តែវាអួតយករឿងគ្រួសារខ្លួនឯងយករឿងខ្លួនឯងទៅអួតប្រាប់គេហើយបើថាមានរឿងលាក់អាយុឆឹងបើថាមានចំណុចល្អហ្នឹងតែងតែចង់បង្ហាញប្រាប់គេព្រោះអីព្រោះមានអ្នកហ្នឹងជួបពាក់លុយគេធ្លាប់បាក់អីអីហ្នឹងគឺថាមិនចង់ឲ្យគេដឹងឯងប៉ុន្តែបើបានសុខ
ែងតែចង់បង្ហាញគេអាហ្នឹងជាមានណាតែមិនមែនមានន័យថាអ្នកបង្ហាញសត្វមាននេះអាត្មាគាត់នៅលើកឧទាហរណ៍ណាជាងកាលយើងបង្ហាញពីសេចក្តីសុខក្នុងគ្រួសារយើងហ្នឹងក៏ជារឿងយើងសុខមែនហើយក៏មិនមែនចង់ទៅអួតគេទេគ្រាន់តែជាការបញ្ជាក់ថាយើងវាសុខមែនហើយអ្នកខ្លះមានអ្នកញោមខ្លះក៏អត់ត្រូវគ្នាជាមួយប្តីប្រពន្ធក៏អញ្ចឹងដែរក៏មានកូនសិស្សខ្មែរទៅចូលរួមកម្មវិធីទៅមួយគ្នាអញ្ចឹងទៅជិះឡានមួយគ្នាចូលរួមកម្មវិធីឲ្យគេឃើញថាត្រូវគ្នាចេញមកវិញអត់និយាយរកគ្នានឹងក៏មានដែរអញ្ចឹងក៏មើលឃើញនៅរឿងហ្នឹងហ្នឹងហើយដើម្បីបង្ហាញតាមពិតអ្វីដែលគាត់ធ្វើហ្នឹងចង់ឲ្យគេបង្ហាញថាមិត្តភាពនៃគ្រួសាររបស់គាត់នៅតែល្អហើយតាមពិតនៅខាងក្រៅខ្នងអត់និយាយរកគ្នាសោះក៏មានដែរអាហ្នឹងក៏ជាមានអ្នកដែរហ្នឹងចង់បង្ហាញណាញាតិញោមឥឡូវនេះញ៉ាំងការប្រកាន់ថាទៀបឲ្យកើតព្រោះទុកព្រោះសេចក្តីទុកនៅត្រូវការម្នាក់ញោមគុណរិទ្ធក្នុងកាលសូមឆ្លើយសនុទី8យកទានញ៉ាងការប្រកាន់ថោកទាបឲ្យកើតព្រោះទុកអានឹងចំពោះអ្នកដែលជួបព្យាសនៈ5យ៉ាងលោកម្ចាស់គ្រូវិនិច្ឆ័យព្រោះញាតិព្រោះសកលអីមានការបាក់បែកអីផ្សេងផ្សេងអញ្ចឹងទៅចេះតែជួបទុកអីច្រើនពេកទៅអានឹងចេះវាញ៉ាងវិនិច្ឆ័យឲ្យកើតឡើងទៀតគណៈសូមយល់ប៉ុណ្ណឹងសូមឆ្លើយប៉ុណ្ណឹងអរគុណទៀតអេមើលបងប្អូនសម្បត្តិមួយទៀតអ្នកលើកដែរមានអីគណៈនមស្ការលោកម្ចាស់គ្រូគណៈសូមឆ្លើយទី8ហ្នឹងញ៉ាំងការប្រកាន់ថោកទាបឲ្យកើតព្រោះទុកព្រោះយើងធ្លាប់បានសុខពីមុនដល់ពេលយើងជួបទុកយើងមើលតែគេបានសុខយើងប្រៀបធៀបថាជីវិតជួបតែទុកអញ្ចឹងហ្នឹងគណៈសូមឆ្លើយទូឆ្លើយប៉ុណ្ណឹងលោកម្ចាស់គណៈសូមអរគុណខ្មែរសរុបសេចក្តីមកវិញចំពោះមេរៀនលេខ8នៅក្នុងនេះក៏សម្បូរដែរនៅក្នុងជីវិតរបស់យើងញាតិញោមជីវិតរបស់យើងហ្នឹងគឺយើងតែងតែជួបទុកជាធម្មតាហ្នឹងហើយហើយនៅពេលដែលជួបទុកយើងតែងតែប្រៀបធៀបខ្លួនជាមួយអ្នកដទៃគិតថាខ្លួនឯងហ្នឹងវាអន់ជាងគេជួបតែទុកហេតុអ្វីក៏ទុកទុកកើតមកលើខ្ញុំសម្បើម្លេះហេតុអីក៏កើតមកខុសគេជួបតែរឿងមិនល្អណាអ្នកខ្លះតែបទោសព្រះតែបទោសម៉េចតែបទោសម៉ែឪទៅអីជាដើមហ្នឹងទៅហ្នឹងហើយអញ្ចឹងក៏គិតថាខ្លួនឯងហ្នឹងអន់ជាងគេអាត្មាក៏ធ្លាប់ពីក្មេងធ្លាប់ញោមឲ្យទៅរៀនបរាំងឲ្យទៅរៀនហ្នឹងញោមចង់ឲ្យអាត្មារៀនតែអត់មានលុយបង់សាលាឲ្យគ្រូទេគាត់ទៅនិយាយមួយគ្រូថាខ្ញុំធ្វើស្រូវបាននឹងឲ្យស្រូវគិតមួយឆ្នាំហ្នឹងប្រហែលថាំងប្រហែលកាជើអីចឹងទៅឲ្យទៅរៀនបារាំងផងឲ្យទៅរៀនអង់គ្លេសផងតែនៅពីក្មេងហ្នឹងមានអារម្មណ៍អន់ចិត្តថាហេតុអីបានកើតមកចំម៉ែឪក្រចឹងណែប្រៀបមួយគេឃើញទៅរៀនអង់គ្លេសឃើញគេណាស់មានអីមានអាតូនកាលមានកង់អីដប់កូនទៅរៀនអាត្មាដើរទៅរៀនអីចឹងចេះតែគិតប្រៀបជាមួយគេណាស់មានចឹងណាកូនគេណាស់មាននឹងហេតុអីណាពេលខ្លះនោះបន្តមកមកកើតចាស់ម៉ែឪអ្នកក្រអញ្ចឹងហ្នឹងលំបាកចឹងទៅក៏តាំងចិត្តណាធ្វើម៉េចពេលណាមួយប្រឹងរលុយមិនឲ្យពឹងគាត់ដឹងពីក្មេងមកក៏ជាយមរលុយរកកាក់ឲ្យរៀនខ្លួនឯងទៅចូលអនុវិទ្យាល័យចូលអីហ្នឹងព្យាយាមសំលុយទិញកង់ទិញអីជាខ្លួនឯង
អញ្ចឹងពេលខ្លះទៅយើងប្រៀបធៀបខ្លួនឯងថាខ្លួនឯងអន់ជួបទុក្ខអីជួបយ៉ាងនេះហេតុអីបានជីវិតគេនឹងជួបតែសេចក្តីសុខខ្លួនឯងជួបតែទុក្ខមិនចេះចប់ហ្នឹងហើយនឹងពេលដែលយើងគិតទៅដល់ចំណុចហ្នឹងធ្វើឲ្យយើងកាត់ទុកខែមើងងាយខ្លួនឯងណាហើយអត់ព្រមទទួលសេចក្តីទុកក៏កើតតែអន់ចិត្តចេះតែប្រៀបធៀបទៅជីវិតជួបទុកបែបនេះបែបនោះត្អូញត្អែម្នាក់ឯងទៅជីវិតគេហេតុអីក៏គេអ្នកមានហេតុអីក៏គេល្អហេតុអីក៏អញ្ចឹងហេតុអីក៏អញ្ចឹងទុកកាន់តែធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅដោះស្រាយអត់បានអាហ្នឹងគឺសបោទាំងអាត្មាខ្លួនឯងក៏ធ្លាប់គិតហ្នឹងហើយហើយញាតិញោមដែលច្រើនដែលមកជួបលោកជួបបញ្ហាហ្នឹងក៏តែងតែនិយាយហេតុអីមកជីវិតខ្ញុំនឹងក៏បាក់មេះកូនខ្លះមកជួបម៉ែឪឆ្លោះគ្នាហេតុអីខ្ញុំមិនចង់កើតមកមួយម៉ែឪហេតុអីក៏ជួបម៉ែឪឆ្លោះតែគ្នាអញ្ចឹងហ្នឹងហើយមើលគ្រួសារគេមួយថ្ងៃមួយថ្ងៃគេសុខគេស្រួលឯងនេះលើតែជេរមកម៉ងមកម៉ាំងរាល់តែថ្ងៃកូនខ្លះរត់ចោលផ្ទះកូនខ្លះរត់ទៅស្រុកថៃស្រុកក្រៅអញ្ចឹងទៅកូនខ្លះគ្មានការអប់រំណាខ្លាយទៅជាមនុស្សអាក្រក់លើសដើមដោយសារតែគាត់ប្រៀបធៀបជីវិតរបស់ខ្លួនឯងជាមួយនឹងគ្រួសារអ្នកដទៃថាខ្លួនឯងជួបតែទុក្ខហើយអីក៏មិនដូចគេកន្លែងហ្នឹងឯងជាមាននេះហើយនាំឲ្យការទុក្ខកាន់តែធ្ងន់ទៅជាវិបត្តិផ្លូវចិត្តបន្ថែមទៀតតែអ្នកខ្លះគាត់យករឿងហ្នឹងគាត់ទៅប្រឹងទៅប្រឹងរៀនប្រឹងសូត្រប្រឹងធ្វើការអភិវឌ្ឍខ្លួនគាត់ទៅក្លាយទៅជាមនុស្សដ៏រឹងមាំមួយទៅហ្នឹងគាត់អត់ប្រៀបធៀបខ្លួននេះគាត់ជួបរឿងហ្នឹងជាឧបសគ្គនាំឲ្យគាត់រីកចម្រើនប្រឹងរៀនប្រឹងសូត្រប្រឹងធ្វើការងារអីចឹងទៅប្រឹងរៀនអីចឹងទៅណាហ្នឹងវាបដូរពីរឿងមិនល្អទៅជារឿងល្អទៅវិញតាញោមតាន់បានណាចំណុចទាំងអស់ហ្នឹងឲ្យមើលទៅក្នុង8ហ្នឹងជីវិតរបស់យើងគ្រប់គ្នាសិតទៅជួបប្រសពទាំងអស់ឬក៏មិនសូវជួបប្រសពទេក្នុងជីវិតរបស់យើងទាំង8ហ្នឹងមានតែអត់មានខ្វះកន្លែងណាមួយសោះគុណចាស់លោកចាស់គ្រូអើយខ្មាស់គេហើយនឹងមានអ្នកហ្នឹងដូចគ្នាអត់ទេលោកចាស់គ្រូបើយើងខ្មាស់អៀនហ្នឹងហ្នឹងវាតកតងជាមួយនឹងវាតោសៈនឹងឯងភ័យខ្លាចខ្មាស់អៀនមិនចង់ជួបហ្នឹងអាហ្នឹងវាជាតោសៈប៉ុន្តែកន្លែងដែលមានអ្នកកើតហ្នឹងវាគិតប្រៀបធៀបខ្លួនគិតថាដល់អញ្ចឹងមិនហ៊ានចូលទៅក្បែរគេខ្លាចគេភ័យគេខ្លាចគេសួរទាំងអស់ហ្នឹងវាចូលដល់តោសៈវិញហ្នឹងហើយបើយើងគិតថាចឹងដូចឧទាហរណ៍យើងទៅកម្មវិធីអីចឹងទៅយើងដូចថាស្លៀកខោអាវអីដូចយើងសំរុំអីចឹងខ្ជិលអត់ហ៊ានទៅខ្មាស់គេចឹងលោកម្ចាស់គ្រូកន្លែងហ្នឹងខ្ញុំកណាថាដូចមានអ្នកប្រៀបធៀបនឹងមានអ្នកហើយណាសុំនមស្ការថ្វាយគុំលោកម្ចាស់គ្រូតែថេនឹងមានអ្នកហ្នឹងកណាមើលទៅដូចតាគៀកកាត់នឹងគ្នាប៉ុន្តែវាមានមូលហេតុអីពិសេសអីនេះលោកម្ចាស់គ្រូសូមលោកម្ចាស់គ្រូមេត្តាជួយវាអញ្ចឹងតកតងទៅនឹងទិដ្ឋិនឹងមានណាទិដ្ឋិគឺជាការយល់ខុសហ្នឹងហើយការយល់ខុសគឺប្រកាន់ក្នុងខណ្ឌផ្សេងផ្សេងអញ្ចឹងទៅអាចរូបអាចវេទនាអាចសញ្ញាអាចសង្ខារឬក៏អាចវិញ្ញាណឬក៏
ទៅគិតទៅរឿងដូចជាគិតទៅរឿងភពទៅរឿងជាតិកំណើតទៅរឿងអនាគតទៅរឿងស្អីស្អីផ្សេងផ្សេងហ្នឹងដែលវាខុសប្រះចាកអំពីសភាវៈពិតហ្នឹងហើយហើយនៅក្នុងមាននេះនេះគឺនិយាយពីការប្រៀបធៀបហើយសំបីតែរឿងត្រូវហ្នឹងក៏មានអ្នកដែរតែរឿងទិដ្ឋិគឺរឿងខុសតែម្យ៉ាងសម្រាប់មានអ្នកអារឿងត្រូវហើយយើងប្រកាន់ខ្លួនហ្នឹងក៏ប្រកាន់ថាខ្លួនឯងត្រូវហ្នឹងក៏មានអ្នកដែរមិនសិតតែរឿងមិនត្រូវហើយមានអ្នកទេហ្នឹងឧបមាថាយើងធ្វើត្រូវតែគេមកទេសដៀលថាមករិះគន់ថាមិនត្រូវអញ្ចឹងចុះទាំងយើងដឹងថាយើងជាមនុស្សត្រូវហើយយើងក៏ចង់ឈ្នះចាញ់មួយគេដែរហ្នឹងហើយអានឹងក៏ជាមានណាស់តែបើរឿងតថៈគឺខុសតែម្យ៉ាងប្រកាន់តែរឿងខុសយល់ខុសក្នុងសភាវៈពិតរឿងហ្នឹងមិនអញ្ចឹងហើយយើងយល់ថាអញ្ចឹងដូចថាបាបប្រកាសជាមានទោសមានផលជាទុកហើយយើងយល់ថាអត់ទេគ្មានទេមានធ្វើបាបណាជួបផលមានផលជាទុកទេអានឹងជាជាមច្ឆាតថៈហើយអត់មានតែប្រៀបធៀបមួយនរណាទេអញ្ចឹងនិយាយពីមាននេះគឺនិយាយពីរឿងប្រៀបធៀបមានមនុស្សពីរមានរបស់ពីរមានវត្ថុពីរមានរឿងពីរដែលត្រូវធ្វើការប្រៀបធៀបគ្នាតែតថៈអត់អញ្ចឹងហ្នឹងគឺយល់រួមមកប៉ុណ្ណឹងបាទពិបាកលះសំបីតសោតតាក៏នៅសកតាក៏នៅអនាគាក៏នៅដែរណាមានតែព្រះរហន្តឯដែលលះមាននេះអស់សំបីសោតតារឿងត្រូវអារឿងល្អហ្នឹងក៏នៅមានអ្នកដែរអញ្ចឹងមានអ្នកនេះវាតថៈត្រមសោតតាលះអស់ហើយតែមានអ្នកអត់ទេដល់ព្រះរហន្តវាល្អិតល្អន់ជាងតថៈទៀតហូតដល់ល្អិតមែនតើណាអត់ដឹងខ្លួនអត់ដឹងខ្លួនថាមានអ្នកទៀតណាពេលខ្លះល្អិតដែរតោះទៅទៀតមានអ្នកដោយចំណែក9នឹង9ហ្នឹងគឺយើងយកបំបែកពីរឿងប្រសើរជាងគេស្មើនឹងគេនិងអន់ជាងគេយើងយក3ហ្នឹងទៅបំបែក1បំបែក2ថែមទៀត1បំបែក2ថែមទៀតអញ្ចឹងក្នុងចំណុច1ហ្នឹងមាន3អញ្ចឹងទៅជា9ដូចជាប្រកាន់ថាអញប្រសើរជាងគេបុគ្គលប្រសើរប្រកាន់ថាអញប្រសើរនឹង1ទៅហើយមួយទៀតខ្លួនអញប្រសើរហើយទៅប្រកាន់ថាអញនឹងស្មើខ្លួនឯងលើសគេតែថាខ្លួនឯងស្មើនឹងគេខ្លួនឯងប្រសើរហើយថាខ្លួនឯងអន់ជាងគេថោកទាបជាងគេហ្នឹងហើយអាហ្នឹងក៏មានអ្នកដែរខ្លួនឯងស្មើនឹងគេតែលើខ្លួនឯងថាខ្លួនឯងប្រសើរជាងគេតែទី5ខ្លួនឯងស្មើនឹងគេទេប៉ុន្តែប្រកាន់ថាអញស្មើនឹងគេអានេះស្មើនឹងស្មើដូចគ្នាមានន័យថាសមត្ថភាពការចេះដឹងទ្រព្យសម្បត្តិរូបសម្បត្តិអីក៏មានស្មើនឹងគេហ្នឹងក៏ថាស្មើនឹងគេដោយការប្រៀបធៀបស្មើហើយថាអញអន់ជាងគេនេះតាមពិតខ្លួនឯងសមត្ថភាពស្មើនឹងគេតែក៏ពោលថាមិនដល់គេទេនេះខ្ញុំមិនស្មើគេទេខ្ញុំអន់ជាងអ្នកអីចឹងហើយដល់កន្លែងអន់ជាងគេក៏លើកខ្លួនឯងនឹងខ្លួនឯងអត់មានសមត្ថភាពជាងគេទេប៉ុន្តែថាខ្លួនឯងនឹងប្រសើរជាងគេនឹងលើកខ្លួនហើយដល់មួយទៀតខ្លួនឯងអន់ជាងគេឬក៏ថោកទាបជាងគេនឹងថាអញស្មើនឹងគេមួយទៀតថោកទាបជាងគេហើយក៏
ថាខ្លួនឯងនឹងថោកទាបជាងគេអញ្ចឹងខ្លួនឯងក៏គ្មានសមត្ថភាពហើយក៏មើលងាយខ្លួនឯងថាខ្លួនឯងនឹងវាអន់ចឹងមែនចឹងតែអានឹងក៏ចូលនៅក្នុងមានណែអញ្ចឹងបានពួកទាំងអស់ហ្នឹងសិតតែល្អិតល្អិតដែលយើងពិបាកតាមដាននៅក្នុងសភាវៈចឹងបានលើកលើកថាដល់ព្រះរហន្តនោះបានលះអស់ក្នុង9ហ្នឹងសោតាលះបាន6ព្រះរហន្តលះបាន3បន្ថែមណាតោះទៅទៀតមានអ្នកដល់ចំណែក10បុគ្គលខ្លះញ៉ាំងមានអ្នកឲ្យកើតព្រោះជាតិនឹងក៏បាននិយាយម្សិលមិញព្រោះជាតិនឹងមានអ្នកជាតិខ្ពង់ខ្ពស់នឹងមានជាតិជាស្ដេចមានអីជាដើមចឹងទៅហើយទី2ញ៉ាំងមានអ្នកឲ្យកើតព្រោះកោតកោតនេះគឺតកោលណាមានបេសកោតមានវិសតកោតហ្នឹងហើយកោតរបស់គេហ្នឹងគឺមានតកោលរបស់គេតាមសម័យមុននេះហ្នឹងគេមានតកោលតកោលហ្នឹងគេសន្មតថាជាបុគ្គលឯខ្ពង់ខ្ពស់ចឹងទៅណាចឹងឲ្យទៅលើតកោលហ្នឹងឈ្មោះតកោលហ្នឹងគឺជាមនុស្សមានមុខមានមាត់ក្នុងសង្គមអីចឹងទៅមានរឿងមានអីលើកពីតកោលហ្នឹងមកលើកពីកោតហ្នឹងមកណាអួតប្រាប់គេទាំងទៅហើយបុគ្គលញ៉ាំងមានអ្នកឲ្យកើតព្រោះភាពនៃខ្លួនជាកូនមានតកោលណាតកោលហ្នឹងគឺតកោលខ្ពង់ខ្ពស់ហ្នឹងឯងបុគ្គលញ៉ាំងមានអ្នកឲ្យកើតព្រោះខ្លួនមានសម្បល់ល្អហ្នឹងហើយអាហ្នឹងពណ៌សម្បល់ស្អាតប្រៀបធៀបហ្នឹងហើយមានពណ៌សម្បល់សាច់ឈាមភ្លឺថ្លាស្រស់ថ្លាលាបលេលាបអីបំប៉នថែស្បែកត្រាំទឹកដោះគោអីចឹងទៅឬក៏ដោយបុណ្យរបស់ខ្លួនឯងមកល្អចឹងទៅក៏ណែក៏អួតមើលងាយគេថតរូបអីចឹងទៅគេតែខ្លួនឯងនឹងស្អាតជាងគេចឹងទៅណាប្រៀបធៀបខ្លួនយ៉ាងមានអ្នកឲ្យកើតព្រោះទ្រព្យសម្បត្តិនឹងអ្នកមានទ្រព្យក៏អួតទ្រព្យទៅយ៉ាងមានអ្នកឲ្យកើតព្រោះការរៀននឹងតទៅនឹងការរៀនតទៅនឹងរៀនផ្លូវលោកក្តីរៀនផ្លូវធម៌ក្តីនឹងឯងផ្លូវលោកក៏ជាធម្មតាឯការប្រកួតប្រជែងគ្នាវាត្រូវតែមាននៅក្នុងសាលាអីគេដាក់យករង្វាន់យកអីទៅហើយយើងអ្នករៀនធម៌ហ្នឹងក៏កាលក៏មានអ្នកកើតឡើងដែរនឹងរៀនចេះច្រើនចេះដឹងច្រើនរៀនបានច្រើនសួរតាណាក៏ចេះមេរៀនគ្រូសួរឆ្លើយបានគ្រប់មេរៀនសួរតាណាក៏ចេះហ្នឹងហើយអញ្ចឹងក៏កើតមានអ្នកដែរពូការរៀនសូត្រហ្នឹងអូខ្ញុំរៀនច្រើនណាស់ខ្លះគេថារៀនខ្ពង់ខ្ពស់ជាងទៅរៀនដល់បណ្ឌិតអីណាខ្ញុំរៀនចប់បណ្ឌិតរៀនចប់ដុកទ័ររៀនចប់ PhD ណាណាហ្នឹងក៏តាមមុខជំនាញទៅខាងច្បាប់ខាងសេដ្ឋកិច្ចខាងពេទ្យខាង IT អីណានៅទៅក៏ទៅតាមហ្នឹងបានខ្ពង់ខ្ពស់ហ្នឹងក៏មានអ្នកកើតឡើងមើលងាយអ្នកល្ងង់អីចឹងទៅរហូតខ្លះដូចថ្មលើកនឹងមើងងារពុកម្ដាយគេថាពុកម្ដាយនឹងចេះដល់ខ្លួនត្រូវហើយគាត់មិនចេះបើគាត់បានរៀនគាត់ឲ្យលុយយើងរៀនហ្នឹងគាត់មានចេះអីបើគាត់អត់រៀនគាត់រកតែលុយឧបត្ថម្ភយើងហ្នឹងតែយើងរៀនចេះហើយតែមើងងាយអ្នកមិនចេះនឹងមានតែល្ងង់មានចេះអីទេចេះត្រង់ចំណេះដឹងតែមិនចេះត្រង់បានខ្ពង់ខ្ពស់ហើយមើងងាយអ្នកមិនចេះហ្នឹងឯងអាហ្នឹងកន្លែងហ្នឹងគេមិនចេះរស់នៅក្នុងសង្គម
ណាបុគ្គលខ្លះក៏យ៉ាងមានអ្នកឲ្យកើតព្រោះការងារមានការងារខ្ពង់ខ្ពស់ការងារល្អប្រាក់ខែច្រើនហ្នឹងហើយក៏អួតប្រាប់គេខ្វះទេលុយចាយខ្ញុំខែមខែរាប់បានឆេះណាអីចឹងទៅហ្នឹងហើយចង់ចាយបានក៏មិនអស់ដែរការងារខ្ញុំល្អមានការងារល្អមានប្រាក់ខែខ្ពស់ហើយយ៉ាងមានទី8យ៉ាងមានអ្នកឲ្យកើតព្រោះសិលាព្រោះហេតុជាទីតាំងនៃវិជ្ជាហ្នឹងហើយហ្នឹងគឺមានន័យថាខ្លួនឯងមានវិជ្ជាដែលខ្លួនបានរៀនហ្នឹងសិល្បៈណាមួយដែលខ្លួនចេះស្ទាត់ជំនាញសម័យមុនគេមានជំនាញរបស់គេច្រើនជំនាញបាញ់ធ្នូជំនាញកាប់ដាវជំនាញជិះសេះហ្នឹងហើយសិល្បៈហ្នឹងមានច្រើនក្នុងជំនាញតាមសម័យកាលហើយយើងក៏តាមនឹងទៅសម័យអង្គរសម័យបច្ចុប្បន្នហ្នឹងគេមានជំនាញអីក៏ប្រែប្រួលតាមសម័យកាលដែរចំណេះដឹងទាំងអស់ហ្នឹងវិជ្ជាទាំងអស់ហ្នឹងក៏ធ្វើឲ្យមនុស្សកើតមានអ្នកដែរណាយ៉ាងមកវិជ្ជាក្នុងលោកនេះមានតែវិជ្ជាធម៌មេរៀនធម៌វិជ្ជាធម៌ដែលយើងបានសិក្សាមេរៀនរបស់ព្រះអង្គហ្នឹងគឺជាវិជ្ជាដែលអស់ការលើកតម្កើងខ្លួនហ្នឹងជាវិជ្ជាធ្វើឲ្យមនុស្សបានសេចក្តីសុខព្រោះมันប្រៀបធៀបខ្លួនជាមួយនឹងអ្នកដទៃចឹងរៀនខ្ពង់ខ្ពស់ប៉ុណ្ណាក៏ដោយចេះប៉ុណ្ណាក៏ដោយដាក់ខ្លួនដូចទៀតស្មើសមាញ់ហ្នឹងហើយទី9បុគ្គលខ្លះយ៉ាងមានអ្នកឯកាព្រោះសត្តៈនិងបរិភានហ្នឹងហើយសត្តៈហ្នឹងគឺនិយាយពីការចេះដឹងផ្នែកការស្ដាប់ហើយនឹងឆ្លៀសគ្រប់រឿងបរិភានហ្នឹងហ្នឹងហើយឆ្លៀសសັບគ្រប់កិច្ចការងារដែលខ្លួនបានចេះដឹងអញ្ចឹងស្ដាប់ហ្នឹងក៏បានស្ដាប់ច្រើនហើយបរិភានហ្នឹងគឺឆ្លៀសគ្រប់សច្ចការគ្រប់រឿងហ្នឹងហើយថាបរិភានអ្នកឆ្លៀសញាតិញោមតែប្រសង្ឃចំណាំឲ្យពោព្រះមាន4ប្រការយុវណ្ណៈសុខៈពលៈតែផលរបស់បននឹងថែមួយទៀតគឺបដិភិណៈហ្នឹងហើយចឹងបើថាសូមមកជួបពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈអ្នកខ្លះថាបដិភិណៈពរព្រះ4ថែមបដិភិណ5បដិភិណហ្នឹងគឺជាផ្នែកនៃអានិសង្សនៃការឲ្យទាននឹងក៏នាំឲ្យមនុស្សឆ្លៀសវៃដែរព្រោះធ្វើបនប្រកបដោយបញ្ញានោះនឹងបដិសម្បទា4ហ្នឹងមានបដិភិណៈបដិសម្បទានឹងឆ្លៀសគ្រប់យ៉ាងទាំងអស់រឿងអីក៏มันជាអាចកំបាំងបធរវិញគឺថាឆ្លុះធ្លាយទៅហ្មងហ្នឹងណាតែពួកបដិភិណឹងអញ្ចឹងការចេះដឹងទាំងអស់ហ្នឹងក៏ជាអាចក៏ជាការដែលអាចធ្វើឲ្យមនុស្សកើតមានអ្នកព្រោះការចេះដឹងហ្នឹងអញ្ចឹងដែរហើយអ្នកដែលគំរូក្នុងការបដិបត្តិនៃមានអ្នកហ្នឹងអ្នកដែលយកជាគំរូក្នុងពុទ្ធសាសនាហ្នឹងគឺព្រះសារីបុត្រហ្នឹងហើយហ្នឹងគឺមានសម្ដែងគម្ពីរជាច្រើនតកតងនឹងមហាសយនេតសូត្រអីហ្នឹងក៏មានក្នុងបិដកលេខ20និងប្រសូតដតៃទៀតដែលលោកប្រៀបខ្លួនលោកហើយបើយើងគិតទៅចំណេះដឹងអ្នកដែលមានបញ្ញាកំពូលលើវិខទាំងឡាយក្នុងសម័យព្រះអង្គគឺព្រះសារីបុត្រនឹងឯងប៉ុន្តែលោកទៅណាទៅណីលោកមិនដែលបង្ហាញពីសមត្ថភាពរបស់លោកទេដូចជាពេលខ្លះលោកទៅស្រុកមួយលោកចាំវស្សា3ខែ
ពួកសម័យព្រះអង្គអត់មានទូរស័ព្ទអត់មានអីមើលដូចយើងទេមានមុខណាមើលគ្នាឃើញហ្នឹងហើយវិខណាល្បីវិខណាអស្ចារ្យប៉ុណ្ណាក៏មិនដែលជួបគ្នាទេមិនដែលដឹងទេមិនដែលស្គាល់ទេហ្នឹងព្រះអង្គឲ្យផ្សព្វផ្សាយទៅវិខផ្សេងផ្សេងនោះទៅផ្សព្វផ្សាយតាមផ្នែកនីមួយនីមួយតាមនគរតាមស្រុកអីរៀងរៀងខ្លួនទៅអញ្ចឹងដូចលោកទៅចាំវស្សាក្នុងវត្តមួយហ្នឹង3ខែហ្នឹងលោកចាំវស្សាទៅលោកតែងតែអង្គុយស្ដាប់ភិក្ខុសង្ឃដទៃសំដែងធម៌អីយ៉ាងណាលោកធ្វើសាមញ្ញអត់មានសំដែងអត់មានពោលអីទេភិក្ខុដទៃក៏ចេះតែសំដែងសំដែងទៅលោកគេអង្គុយស្ដាប់ធម្មតាទេដល់ទៅពេលចេញព្រះវស្សាមានការសំដែងធម៌ហ្នឹងក៏ច្រើនអង្គមកហើយលោកក៏នៅវត្តហ្នឹងចាត់ឲ្យភិក្ខុគឺព្រះសារីបុត្រហ្នឹងសំដែងធម៌ហ្នឹងហើយដល់សំដែងទៅបានបញ្ចេញពីសមត្ថភាពមកព្រោះលោកណាកំពូលព្រះអង្គថាធម្មសេនាបតីមេតបធម៌ហ្នឹងហើយលោកសំដែងជ្រៅជ្រៅនៅសភាវៈធម៌ហ្នឹងដល់ល្អិតសង្ឃឹមហើយពីរោះហ្នឹងហើយមានបាត់ដើមបាត់កណ្ដាលបាត់ចុងប្រកបដោយបាត់បាទចេញជាអ្នកយ៉ាងល្អសុខុមដោយអត្តន័យនៃធម៌នឹងញាតិញោមដែលបានស្ដាប់ហើយក៏ផ្លែកនៅធម៌ដែលមិនធ្លាប់បានស្ដាប់នឹងជ្រះថ្លាបានសួរនាំទៅបានលោកប្រាប់ណាថាលោកព្រះនាមព្រះសារីបុត្រនឹងទៅក៏ដឹងទៅណាដឹងហើយលោកធ្វើសាមញ្ញអង្គុយស្ដាប់អង្គណាសំដែងធម៌ចេះមិនចេះពោលតិចពោលច្រើនអីលោកធ្វើធម្មតាហ្នឹងហើយអង្គុយស្ដាប់ដូចកូនណែនដូចមនុស្សសាមញ្ញធម្មតាដូចអីអញ្ចឹងដូច្នេះបើនិយាយពីការធ្លុះសភាវៈនិយាយពីធម្មៈដែលព្រះអង្គសំដែងហ្នឹងគឺលោកយល់ធម៌នឹងក្រៃលែងណាស់ញាតិញោមដឹងហើយហ្នឹងហើយលោកអាចតាមបញ្ញារបស់លោកនឹងអាចរាប់ដំណក់ទឹកភ្លៀងក្នុងចម្ពូទ្វីបទាំងមូលភ្លៀងមកលោកអាចរាប់ដឹងប្រមាណដំណក់ទឹកភ្លៀងហ្នឹងតែលោកធ្វើសាមញ្ញហើយមានគេពេលមួយដែលលោកងើបទៅមានភិក្ខុលោកមានខ្យល់ជាយវរនឹងប៉ះទៅភិក្ខុអង្គងក្បែរហ្នឹងភិក្ខុមួយអង្គហ្នឹងខឹងទទូលព្រះអង្គឲ្យសុំក្មាទោសអីហ្នឹងក៏លោកប្រៀបធៀបខ្លួនលោកលោកដាក់ខ្លួនលោកដូចជាសម្ពុតជូតជើងដូចគោឧសភៈបាក់ស្នែងដូចជាផែនដីដូចក្មេងចន្ទដៀលអីចឹងទៅណាសម្ពុតជូតជើងហ្នឹងវាក៏ក្រិចមិនស្អាតតែសម្ពុតជូតជើងហ្នឹងក៏មិនដែលខឹងអ្នកជូតនឹងថាអូអ្នកឯងយកជើងក៏ក្រិចមកជូតខ្ញុំអត់ហ្នឹងហើយនៃផែនដីអញ្ចឹងគេយកវត្ថុក៏ក្រិចយកសាបសក់យកសាកសពទៅដាក់ក្នុងផែនដីផែនដីក៏មិនដែលត្អូញថាអូយរបស់នឹងក៏ក្រិចស្អុយហ្នឹងមិនគួរដាក់លើខ្ញុំទេជាដើមអញ្ចឹងទៅអញ្ចឹងមានន័យថាក្នុងហ្នឹងលើកអំពីការដាក់ខ្លួនការបន្ទាបខ្លួនអាហ្នឹងគឺជារឿងគួរគោរពក្រៃលែងណាគ្មាននរណាដែលគោរពបុគ្គលដែលសម្បូរដោយមានអ្នកទេមានតែគេស្អប់ចឹងការដាក់ខ្លួនហ្នឹងព្រះអង្គសម្ដែងថាការបន្ទាបខ្លួនណានិវេតោចៈអេតាមង្គលមតមង្គកិរិយាបន្ទាបខ្លួនគឺជាមង្គលដ៏ឧត្តមណាបន្ទាបខ្លួនហ្នឹងគឺដាក់មានអ្នកចុះនឹងឯង
ចឹងមនុស្សធ្វើខ្លួនឲ្យសាមញ្ញដាក់ខ្លួនទៅទាំងកូនក៏ស្រឡាញ់ប្តីក៏ស្រឡាញ់មនុស្សជុំវិញក៏គោរពបំម្ដាយឪពុកកូនកាន់តែគោរពទៀតមិនស្រឡាញ់អីទេគោរពហ្មងគោរពឃើញគាត់ជាមនុស្សសាមញ្ញហើយបើហ៊ានក្អេងក្អាងថាខ្លួនឯងខនបាននឹងសបោតគេជេរគេស្អប់នឹងឯងនឹងគឺការដាក់នៅមានអ្នកហើយទី10មានអ្នកព្រោះវត្ថុណាមួយនឹងលោកសរុបមកទាំងអស់ចុងក្រោយនឹងព្រះអង្គសម្ដែងមកមកឃ្លាចុងក្រោយនឹងគឺថាស្អីក៏ដោយអ្វីក៏ដោយឲ្យតែប្រົບយករឿងហេតុទាំងអស់នឹងឲ្យមកកើតការលើកដំកើងខ្លួនការប្រៀបធៀបខ្លួនសុទ្ធតែជាមានអ្នកទាំងអស់កន្លែងហ្នឹងគឺថាចាប់មកបាច់និយាយតទៀតទេដាក់តែមួយម៉ាត់ហ្នឹងគ្រប់មកអីក៏ដោយតាំងពីអាយុតាំងពីពណ៌សម្បុរមានស្អីអួតនឹងបានអីរបស់អីសុទ្ធតែជាអារម្មណ៍ដែលនាំឲ្យមនុស្សធ្វើការប្រៀបធៀបខ្លួនហ្នឹងហើយជាមានអ្នកទាំងអស់ចាប់ហើយញាតិញោមតនចាប់ឯនៅសវឹង27នេះមកទៀតតែទាំង10នឹងមានអីឆ្ងល់បន្ថែមឯងនឹងមានអ្នកលោកចាស់កណាសូមឱកាសដូចថាយើងរៀបពាក្យកអាអីថ្លៃមិនស្អាតគេមើលងាយអីអានោះវាជាទោសៈនោះវាជាបច្ច័យដល់មានអ្នកណាលោកចាស់កន្លែងនឹងទៀតទោសៈខ្លាចខ្មាស់គេដូចថាកន្លែងនេះកណានេះវាកាត់អត់អត់ច្បាស់សោះដោយវិគីគេសួរបាញ់ហ្នឹងទៀតហើយកណាបានពិចារណាទៅថានេះរៀបដូចទោសៈនោះវាជាបច្ច័យឲ្យមានអ្នកដែរគុណចាស់ពីអាចណែតោសៈក៏ជាបច្ច័យដល់មានះបានមានះក៏ជាបច្ច័យដល់តោសៈបានដែលយើងប្រៀបធៀបកណគេាអរគុណស្អាទតៀតស្អាតហ្នឹងជាមានះហើយទៅដល់ឃើញគេសិតស្អាតស្អាតនៅឃើញអញហ៊ានចូលក្នុងរោងហ្នឹងត្រឡប់មកវិញភ័យខ្លាចកើតតោសៈដូចខ្ញុំកណ្ដាអីចឹងសុំសិលសុំអីចឹងលោដូចថាគេមានពិធីអីចាំថ្ងៃសិលថ្ងៃអីហ្នឹងអត់ហ៊ានទៅក្បែរគេទេទៀតឥឡូវអាហ្នឹងមានអ្នកដែរគុណចាឯណេះដែរតែយើងគិតធម្មតាទៅឃើញស្លៀកពាក់មកសំរុំមិនមែនមានន័យថារៀនធម៌ឲ្យលែងពាក្យលែងស្លៀកពាក់មិនស្អាតទេអត់ទេមិនមែននេះទេគឺដោយលោកយាយវិសាខាយើងមើលសោតតាណាតែសួរអាវអ្នកពាក់រាល់ថ្ងៃស្មានស្មើតម្លៃលោកយាយវិសាខាគិតពីមាសគិតពីតម្លៃលុយក្នុងបច្ចុប្បន្នហ្នឹងអាវគាត់មួយរាប់លានដុល្លារហ្នឹងគិតពីមាសបច្ចុប្បន្នណាអើគាត់មួយនឹងលៀនដល់ឡាគាត់ពាក់នឹងគាត់សោតាតែគាត់មិនមែនពាក់ដើម្បីទៅបង្អួតគេទេគាត់នៅមានមាននេះប៉ុន្តែមិនមែនថារាល់ការពាក់របស់គាត់ជាការបង្អួតគេទេអានេះគឺជាអាវដែលទឹកចិត្តរបស់ពុកម្ដាយរៀបចំធ្វើរយៈពេលប្រហែលខែដូច3ខែ4ខែដូច4ខែណាណាជាទឹកចិត្តដែលម្ដាយពុកហើយជាបុណ្យរបស់គាត់អានិសង្សនៃការប្រគេនត្រៃចីវរហ្នឹងអានិសង្សបានអាវមហាលតាឧស្សាហ៍ហ្នឹងជាបុណ្យរបស់គាត់ផងហើយគាត់ពាក់ហើយទៅវត្តទៅអីក៏គាត់ពាក់ដែរឬមានរឿងភ្លេចអាវនៅវត្តហើយលក់អាវហ្នឹងទៅធ្វើវត្តពពារាមថ្វាយព្រះអង្គហ្នឹងដោយសារភ្លេចអាវមហាលតាឧស្សាហ៍ហ្នឹងអញ្ចឹងយើងកុំគិតថាពាក់ដើម្បីប្រៀបធៀបដើម្បីបង្អួតគេទៅគាត់ថាពាក់ដើម្បីសំរម្យចូលវត្តយ៉ាងពាក្យបែបណា
ទៅចំណោមគេយើងពាក់បែបណាឲ្យសមរម្យក្នុងសង្គមទៅដោយមិនចាំបាច់ទៅខ្មាស់ទៅអៀនទេគ្រាន់ថាសង្គមគេត្រូវការអញ្ចឹងបើយើងមិនពាក់អញ្ចឹងវាមិនសមឥឡូវហ្នឹងទៅចូលរោងការទៅស្លៀកពាក់សមិនណែត្រូវមកសមរម្យអញ្ចឹងតែតែមិនមែនចាំបាច់ថាតលពាក់ត្រូវបង្អួតគេទេអញ្ចឹងណាបាទកណារអបគុណទៀនតាទៅញោមវលៈកណារទៀនថ្វាយគុំគុណម្ចាស់ទៀននិងញាតិធម៌ទាំងអស់គ្នាកណារមានសំណួរមួយចំពោះមេណះនឹងទៀនខ្ញុំកណារគិតអត់ដឹងថាជាមេណះឬក៏អត់ព្រោះអីដោយដែលជាគុណមានសង្ឃដីកាមិញថាបើសិនណាយើងចូលជាពិធីអ្វីមួយយើងស្លៀកពាក់សមរម្យអញ្ចឹងខ្ញុំកណារធ្វើអញ្ចឹងបានទៀតតែនៅពេលដែលចូលទៅក្នុងចំណុំចំណោមនឹងទៅដល់ពេលឮសូរដូចថាចូលទៅមានមិត្តភ័ក្តិដូចថាគេមានប្រដាប់ពាក់អីចឹងគ្រឿងអលង្ការអីចឹងគេពាក់អញ្ចឹងទៅគេអួតគ្នាអួតអ្នកនេះមាននេះអ្នកនោះមាននោះចឹងខ្ញុំកណារដល់ពេលណាខ្ញុំកណារឮចឹងខ្ញុំកណារដើរចេញទៅជគុណដូចថាហើយខ្ញុំកណារគិតថាអានឹងជាការទើសទាស់នឹងការគេនិយាយគ្នាឬក៏ការដូចថាគិតថាខ្លួនឯងនឹងអត់មានអីពាក់ឬក៏ច្នៃគេតែបានដើរចេញនឹងខ្ញុំកណារដូចមិនអាចបែងចែកបានដូចជគុណសូមដូចជគុណបញ្យលកន្លែងនឹងផងទៀតសំខាន់ពេលញោមដើរចេញខ្ញុំគិតថាម៉េចហេតុអីបានញោមចង់ដើរចេញខ្ញុំគិតម៉េចដូចថាដើរចេញដូចថាអត់ចង់ឮពីគេការគេអួតគ្នាអញ្ចឹងកណាទៀនអត់ចង់ស្ដាប់អត់ចង់ឮអត់ចង់ចូលរួមជាមួយជជែកជាមួយពីការអួតគ្នាអញ្ចឹងទៀនកណាអូសាបើញោមមិនពេញចិត្តដោយការទាស់ចិត្តជាមួយនឹងរឿងហ្នឹងវាជាតោសៈប៉ុន្តែបើញោមគិតថារឿងទាំងអស់ហ្នឹងដោយថាយើងសិក្សាពីសិលពីកម្មបទអីទៅយើងឃើញថាអាហ្នឹងវាជាសម្ផបលាបៈរយរាយឥតប្រយោជន៍អញ្ចឹងបើយើងស្ដាប់ទៅក៏វាមិនបានទេវាអត់មានប្រយោជន៍អីសម្រាប់យើងផងក៏យើងពិចារណាធម៌វិញយកធម៌មកពិចារណាថារឿងហ្នឹងវាឥតប្រយោជន៍នៅស្ដាប់ក៏អត់ចម្រើនដល់យើងអញ្ចឹងយើងក៏ដើរចេញទៅកន្លែងមួយផ្សេងទាំងដែលយើងមិនបានថ្នាំងថ្នាក់ទេគ្រាន់តែយើងឃើញថារឿងដែលគាត់និយាយសិតតែរឿងឥតប្រយោជន៍អត់ខឹងគាត់ទេណាមួយខឹងអើយអញធុញនិយាយសិតរឿងឥតប្រយោជន៍ណាយើងអាពាក្យធុញនឹងគាត់ហ្នឹងអាហ្នឹងវាជាតោសាណាមួយទៀតយើងឃើញថាវាមិនមានប្រយោជន៍គឺយើងដើរចេញហ្នឹងដើរចេញទៅមានអ្នកខ្លះទៀតក៏គាត់ស្ដាប់តែស្ដាប់នៅក្នុងន័យពិចារណាដូចអាត្មាអីពេលខ្លះជាឡានជាអីឮញាតិញោមនិយាយពីរឿងជីវិតនិយាយពីស្អីស្អីពេលខ្លះក៏ស្ដាប់ខ្លះដែរពេលខ្លះក៏ដាក់កាសត្រចៀកទៅជិះឡានតាក់ស៊ីហ្នឹងមានគេនិយាយអីពេលខ្លះក៏ស្ដាប់ទៅរឿងខ្លះវាអត់ប្រយោជន៍មែនប៉ុន្តែយើងស្ដាប់អំពីជីវិតឲ្យដឹងបាត់ពិសោធន៍ថាកុហកដែលរស់នៅហ្នឹងជីវិតរបស់គាត់មិនពេលខ្លះស្ដាប់មកតាំងពីភ្នំពេញមកដល់ពោធិ៍សាត់3ម៉ោងហ្នឹងគឺអត់ប្រយោជន៍ទាំងអស់ស្ដាប់ទៅប៉ុន្តែក៏មានកំណត់ពិចារណាដែរថារឿងទាំងអស់ហ្នឹងវាអត្ថប្រយោជន៍ក៏ហោះជួបរឿងអញ្ចឹងជីវិតរបស់គាត់រស់នៅគឺអញ្ចឹងឯងហើយស្គាល់ថាជីវិតបែបក៏ហោះហ្នឹងបែបណាយើងគាត់ទៅចែកពីរិស្រោស៊ីខ្លះទៅពីកូនពីប្រពន្ធពីរឿងលក់ដីពីរឿងបំណុលពីរឿងស្អីស្អីពេលខ្លះក៏យើងដឹងជាបាត់ពិសោធន៍សម្រាប់យកទៅដោះស្រាយសម្រាប់អ្នកផ្សេងទៀតក៏មាន
ហើយចង្ការទាំងអស់ហ្នឹងបើសិនយើងមានស្មារតីគ្រប់រឿងទាំងអស់សត្វធម្មៈដែលកំពុងប្រកាន់មិនមែនរៀនធម៌ចង់ស្ដាប់តែរឿងល្អឯណាអារឿងមិនល្អហ្នឹងក៏ស្ដាប់ទៅព្រោះរឿងល្អក្តីរឿងមិនល្អក្តីវាជាអារម្មណ៍នៃចក្ខុវិញ្ញាណឬក៏សោតវិញ្ញាណដែលយើងបានឮបើនិយាយពីសំឡេងសោតវិញ្ញាណបានឮហ្នឹងវាមិនមែនយើងក៏មកថាត្រូវមិនឃើញត្រូវមិនឮវាឮវាឃើញវាឃើញបច្ច័យវាគ្រប់វាត្រូវកើតនឹងកើតហើយបើកើតទៅក៏យើងជាអារម្មណ៍នៃការកំណត់ធម៌ដោយព្រះរហន្តអីលោកឈោមើភិក្ខុចែកលៀបសការៈគ្នាហ្នឹងសង្ឃវៃរកៀងមកចែកលៀបសការៈគ្នាភិក្ខុអង្គខ្លះសាមណេរខ្លះស្រែកឮឮលោកម្ចាស់នេះបោះកណាអានេះទុកឲ្យឧបជាកណាអានេះទុកឲ្យគ្រូកណាអានេះបោះកណាអាល្អល្អហ្នឹងអីចឹងច្នែនគ្នាខ្លះទៅពោលឮមាត់ចោកចាក់ក្នុងវត្តអីទៅព្រះរហន្តលោកមើលោកឈោមើពីចម្ងាយលោកអាដាចេញលោកឃើញថារឿងហ្នឹងវាមិនមែនជារឿងមានប្រយោជន៍ទេប៉ុន្តែលោកអាដាចេញឯងលោកឈោពីចម្ងាយហើយលោកពិចារណាធម៌ចារណាឃើញអីតែក្នុងលោភៈពីមុនមកលោកក៏ធ្លាប់មានអញ្ចឹងដែរចិត្តចង់បានហ្នឹងវាអញ្ចឹងហ្នឹងហើយឲ្យប៉ុណ្ណេះវាមិនគ្រប់សង់ឲ្យប៉ុណ្ណេះហើយវិខផលទេសកៈចែកប៉ុណ្ណេះហើយចែកលាប៉ុណ្ណេះនៅតែមិនគ្រប់ចង់បានដើម្បីខ្លួនចង់បានឧបជារបស់ខ្លួនមិនមែនយកដើម្បីតែខ្លួនទេទៅចែកគេទៀតអាលោកឃើញថាហ្នឹងទោសនៃលោភៈគឺអញ្ចឹងពីមុនលោកក៏អញ្ចឹងដែរតែឥឡូវហ្នឹងអាត្មាអញអស់ហើយឃើញទេអញ្ចឹងរឿងទាំងអស់ហ្នឹងវាទៅជារឿងធម្មៈដែលកើតឡើងហើយសម្រាប់យើងពិចារណាទាំងអស់បើយើងមានយោនិសោមនសិការៈថាគ្រប់រឿងទាំងអស់សតិជាអារម្មណ៍នៃការចម្រើនអប់រំបញ្ញាហ្នឹងឯងមិនថារឿងល្អឬមិនល្អមិនគួរស្ដាប់ឯងខ្ជិលស្ដាប់ខ្លះស្ដាប់ហើយក៏យើងអាចពិចារណាធម៌បានដែរយ៉ាងបើយើងមានសតិបងពើបងនិយាយពីប្រពុតវិញហ្នឹងព្រះអង្គទៅជួបតែមនុស្សល្អឬក៏មនុស្សមិនល្អព្រះអង្គទៅរកតែរឿងល្អឬក៏ព្រះអង្គជួបអ្នកមានបញ្ហាព្រះអង្គទៅជួយតែអ្នកកើតទុក្ខនឹងឯងហើយបើយើងគិតថាបើយើងគិតតែអ្នកឬគេនិយាយមិនល្អជួបរឿងមិនល្អយើងគូគិតអញ្ចឹងពពុតអត់ទេទៅរកតែមនុស្សល្អបានណាកុំជួយមនុស្សអាក្រក់ថាមនុស្សអាក្រក់ឬក៏មនុស្សមិនល្អហ្នឹងឯងជារឿងគួរសង្គ្រោះគួរសង្វេគគួរអប់រំដូចនិយាយអីចឹងពេលខ្លះគាត់និយាយចុះនិយាយឡើងគាត់មានបញ្ហាគាត់លើករាប់ពីរៀបរាប់ពីសក្តីຕົកអីចឹងទៅឱកាសហ្នឹងឯងដែលយើងគួរមានពេលបញ្ជ្រាបធម៌តាមពិតរឿងទាំងអស់ហ្នឹងបើសិនញាតិញោមយល់ធម៌ញោមគួរបញ្ជ្រាបគួរតែចូលបើម្នាក់ម្នាក់យល់ធម៌ឲ្យនាំគ្នាគេចចូលទៅវត្តអស់គេចលែងជួបមនុស្សអស់ហ្នឹងបានអីទៅផ្សព្វផ្សាយធម៌ហ្នឹងហើយមើលអ្នកដែនគោរពមើលប្រាប់ហ្នឹងគាត់ណដងទឹកហើយយើងគិតថាឈឺឆ្អាលអីខ្លួនឯងចេះធម៌មិនទៅសួរគេបដិបត្តិធម៌អត់ចម្រើនធម៌អត់ថាគេសួរហ្នឹងសួរដើម្បីដាស់តឿនបើយើងគិតក្នុងគំនិតទៅថាចុះខ្លួនឯងបដិបត្តិធម៌យកសុខតែខ្លួនឯងទៅទៅប្រាប់អីគេហ្នឹងហើយហ្នឹងយើងគំនិតទៅយើងថាអញ្ចឹងទៀតឃើញគេជួយប្រាប់ធម៌ថាគេមកទៅជាមួយខ្លួនហើយតាមពិតគេមានបំណងល្អហើយអ្នកដែនក៏រកអីចឹងអាឃើញមនុស្សកំពុងនិយាយរឿងអត់ប្រយោជន៍កំពុងធ្វើរឿងអីមិនល្អអញ្ចឹងទៅគេសួរហើយធ្វើរឿងហ្នឹងកំពុងធ្វើហ្នឹងមានសតិអត់កំពុងធ្វើរឿងហ្នឹងគិតអីមានស្មារតីអត់ប្រសិនបើសួរទៅឃើញថា
អ្នកនឹងឆ្លើយថាខ្ញុំកំពុងធ្វើរឿងហ្នឹងអត់មានគិតអីទេអត់មានស្មារតីក្នុងការគិតពិចារណាធម៌អីទេក្នុងពេលហ្នឹងគេជួយដាស់តឿនគ្នាប្រាប់ហ្នឹងអ្នកត្រូវតម្កល់សតិបែបនេះគួរតម្កល់ចិត្តបែបនេះអ្នកឯងរស់នៅហ្នឹងមិនល្អទេជីវិតរបស់អ្នកឯងប្រមាថហើយជីវិតរបស់អ្នកឯងមិនមែនជាលាភទេមិនមែនជាសំណាងទេដែលកើតជាមនុស្សហើយបែរជាមិនបានយល់ធម៌បែរជាមិនបានបដិបត្តិធម៌អីចឹងទៅអញ្ចឹងគេប្រាប់ពីរបៀបនៃការតម្កល់ចិត្តត្រូវធ្វើបែបនេះថ្ងៃក្រោយត្រូវធ្វើចេះហើយម្នាក់ទៀតហ្នឹងអាស្ដាប់ហេតុផលទៅឃើញថាខ្លួនឯងខ្វះខាតមែនមិនល្អមែនគួរជួយប្រាប់អញ្ចឹងបានអាត្មាថាយើងអ្នកយល់ធម៌គួរតែចូលនៅក្នុងសង្គមខ្លះដោយថ្ងៃមិញហ្នឹងអាត្មាមានកូនសិស្សមកពីភ្នំពេញប្រមាណអ្នក4អ្នកគាត់យកទេយ្យវត្ថុខ្លះមកប្រគេនសម្រាប់ព្រះសង្ឃក្នុងវត្តចាំភាសាអីហ្នឹងផងគេនតខ្លួនឯខ្លះហើយគាត់បាននិយាយគាត់ថាគាត់ឈប់ផឹកស្រាយូរហើយពេលតពីយល់ធម៌ហ្នឹងតែនៅកន្លែងការងារកន្លែងមេកន្លែងអីហៅទៅគាត់នៅតែទៅតែគាត់មិនដែលផឹកមួយគេទេហើយគាត់ចង់យកឈ្នះខ្លួនឯងថាតើជីវិតអ្នកយល់ធម៌ទៅប្រឡូកមួយសង្គមបានដែរអត់រស់នៅមួយសង្គមដែលគេធ្វើខុសពីយើងនឹងយើងចូលមកគេបានអត់គេផឹកស្រាយើងផឹកទឹកសុទ្ធគេផឹកស្រាបៀយើងផឹកទឹកសុទ្ធណែគេនិយាយអីនិយាយទៅរឿងរបស់គេយើងនិយាយតែរឿងការងារណាដែលពាក់ព័ន្ធនឹងការងារតែណាដែលវាមើលទៅឥតប្រយោជន៍ក៏និយាយទៅគាត់ចង់ពិសោធន៍ថាតើធម៌ហ្នឹងរស់នៅមួយសង្គមបែបហ្នឹងបានអត់ជាមួយគេផឹកស៊ីក៏គាត់ទៅបានតែមិនមែនចេះទៅទៅឯមើលការងារអីក្នុងហ្នឹងដូចថាមេច្បាយនេះអីនាំទៅក៏ទៅតែគាត់មិនទៅចូលរួមផឹកមួយគេទេហ្នឹងហើយហើយនឹងមានរឿងដតៃដតៃទៀតដែលគាត់យកធម៌ហ្នឹងទៅប្រឈមមុខជាមួយនឹងជីវិតហ្នឹងបើយើងម្នាក់ម្នាក់គិតថាយល់ធម៌ហើយមិនបាច់នៅមួយមនុស្សកើតកិច្ចមួយមនុស្សគ្រប់រឿងដូចញោមថាមិនអញ្ចឹងស្លៀកពាក់ឃើញគេស្លៀកពាក់សមរម្យឯងសមរម្យជាគិតថាមកើតគេមិនល្អកំចូលមួយគេកំយាយរកគេអាហ្នឹងសិតតែបញ្ហាតើមានឱកាសណាដែលយើងផ្សព្វផ្សាយធម៌ទៅដល់ពួកគាត់កើតហើយរឿងហ្នឹងញាតិញោមសំខាន់ជាងអាត្មាទៀតណាអាត្មាអត់មានជីវិតទៅប្រឡូកបែបហ្នឹងហើយទៅផ្សព្វផ្សាយធម៌ជាមួយពួកគាត់អញ្ចឹងកើតទេពួកនិយាយនេះនិយាយបានតែអ្នកចូលក្នុងថ្នាក់ហើយអ្នកមកចង់រៀនធម៌បាននិយាយបានតែញោមជួបមួយមនុស្សគ្រប់រឿងទាំងអស់អ្នកលក់ដូរជួបមួយមនុស្សមានបញ្ហាអីខ្លះអ្នករកស៊ីជួបមួយមនុស្សមានបញ្ហាអីខ្លះសិតតែឱកាសដែលញាតិញោមអាចបជ្រាបធម៌ពយល់ពួកគាត់បាននឹងល្អជាងអាត្មាទៅទៀតអញ្ចឹងគួរតែចូលទៅហ្នឹងហើយប្រឡូកជាមួយសង្គមហើយយកធម៌ព្រះអង្គទៅផ្សព្វផ្សាយជាមួយពួកគាត់ទៅនឹងល្អ